រឿងនាងឧមាតន្ត្រីក្នុងកាលដ៏កន្លងទៅហើយមាននាងកញ្ញាម្នាក់ជាកូនអ្នកទីទ័លក្រនៅនគរពារាណសីថ្ងៃមួយនៅរដូវចូលឆ្នាំនាងបានឃើញពួកកញ្ញាកូនអ្នកមានគេស្លៀកពាក់សំពត់ពណ៌ក្រហមល្អដើរលេងកម្សាន្តតាមប្រពៃណីស្រុកនាងចង់ល្អដូចគេបានសុំលាមាតាបិតាទៅរកស៊ីឈ្នួលគេនៅភូមិមួយដើម្បីយកសំពត់ពណ៌ក្រហមមួយត្បូងនាងទៅរកស៊ីឈ្នួលនៅផ្ទះកហបតីម្នាក់គេថាលុះតែធ្វើការឲ្យគេគ្រប់3ឆ្នាំទើបគេឲ្យសំពត់ពណ៌ក្រហមមួយត្បូងនាងកញ្ញានោះក៏សុខចិត្តស៊ីឈ្នួលគេតាមកាលបរិច្ឆេទតែដោយនាងយកចិត្តទុកដាក់ធ្វើការឲ្យគេល្អពេញចិត្តគេនាងធ្វើការត្រឹមតែ1ឆ្នាំក៏គេឲ្យសំពត់ក្រហមមួយត្បូងព្រមទាំងសំពត់ដតីខ្លះផងហើយនាងក៏ត្រឡប់មកផ្ទះវិញដល់ពាក់កណ្ដាលផ្លូវនាងឃើញព្រះអរហន្តមួយអង្គជាសាវកនៃព្រះពុទ្ធកស្សបៈដែលចោលដណ្ដើមយកស្បង់ជីពរអស់លោកខ្ទាស់ស្លឹកឈើស្លៀកដណ្ដប់និមន្តដើរមកជិតនាងអាណិតលោកបានប្រគេនសំពត់អាវដល់លោកកាលលោកយកទៅស្លៀកហើយនាងឃើញពណ៌ល្អក៏ប្រគេនមួយអាវឲ្យលោកដណ្ដប់ហើយនាងឃើញលោកមានរស្មីល្អដូចជាព្រះអាទិត្យទើបរះក៏ធ្វើសេចក្តីប្រាថ្នាថាដោយអំណាចផលវត្ថុទាននេះនាងខ្ញុំទៅកើតជាតិខាងមុខសូមឲ្យមានរូបល្អអស្ចារ្យបរោះណាបានឃើញឲ្យផុនស្មារតីកុំឲ្យទុកចិត្តបានព្រះថេរៈធ្វើអនុមោទនាហើយនិមន្តជៀសចេញទៅដោយផល្លានិសង្ឃនោះលុះនាងអស់អាយុកាលទៅបានទៅកើតជាទេពធីតាក្នុងទេវលោកអស់អាយុកាលពីទេវលោកបានមកកើតជាកូនសេដ្ឋីអ្នកមានទ្រព្យសម្បត្តិ80កោដឈ្មោះតេរិជ្ជវច្ឆសេដ្ឋីនៅអរិដ្ឋពុរៈក្នុងសីវរដ្ឋនាងមានរូបល្អណាស់អ្នកស្រុកហៅថាស្រីកែវលុះនាងពេញរូបពេញរាងឡើងជនណាបានឃើញក៏ផន់ស្មារតីរកគិតអ្វីមិនឃើញហាក់ដូចឆ្កួតហេតុនេះបានអ្នកស្រុកហៅថានាងឧមាតន្ត្រីស្រីឲ្យគេឆ្កួតសេដ្ឋីជាបិតាបានថ្វាយដំណឹងចំពោះព្រះរាជាទ្រង់ព្រះសណ្ដាប់ក៏ទ្រង់សពព្រះរាជហឫទ័យទ្រង់ចាត់ឲ្យពួកព្រាហ្មណ៍ទៅពិនិត្យមើលលក្ខណៈបើឃើញល្អត្រឹមត្រូវមែនទ្រង់នឹងឲ្យដណ្ដឹងយកធ្វើជាព្រះទេពីលុះព្រាហ្មណ៍ទាំងនោះដល់ផ្ទះនាងសេដ្ឋីជាបិតាបានរៀបចំភោជនាហារឲ្យបរិភោគពេលពួកព្រាហ្មណ៍កំពុងបរិភោគសេដ្ឋីឲ្យនាងជាកូនតែងខ្លួនចេញមកបង្ហាញខ្លួនឲ្យព្រាហ្មណ៍ពិនិត្យមើលលំអរបស់នាងនោះចោលស្រមោលសម្ផស្សទៅប៉ះខ្សែចក្ខុរបស់ពួកព្រាហ្មណ៍ធ្វើឲ្យពួកព្រាហ្មណ៍ទាំងនោះផន់ស្មារតីដោយយកកិលេសគ្របសង្កត់ព្រាហ្មណ៍ខ្លះដាក់បាយលើក្បាលខ្លះញាត់ទៅក្នុងក្លៀកខ្លះទះជញ្ជាំងដូចជាមនុស្សឆ្កួតនាងឧមាតន្ត្រីឃើញអាការៈដូច្នោះក៏បណ្ដេញព្រាហ្មណ៍ទាំងនោះឲ្យចេញទៅដោយខ្មាស់គេខ្លាំងពេកព្រាហ្មណ៍ទាំងនោះទៅទូលព្រះរាជាថានាងនោះជាស្រីកាលកណីឆ្កួតមិនល្អទេព្រះរាជាក៏ឈប់ត្រូវការក្រោយពីនោះមកមិនយូរប៉ុន្មាននាងបានជាភរិយារបស់អភិបាលរកៈអាមាត្យជាមនុស្សសំណប់ព្រះរាជាថ្ងៃមួយជាថ្ងៃអ្នកខត្តឫក្សព្រះរាជាទ្រង់គង់ព្រះយានដំរីប្រទាក់សិនព្រះនគរនាងឧមាតន្ត្រីឈរនៅបង្អួចផ្ទះមើលក្បួនដង្ហែព្រះរាជាតោតឃើញនាងទ្រង់ជ្រាបថានាងនឹងហើយជាស្រីកែវ
ដែលទ្រង់ឲ្យព្រាហ្មណ៍ទៅពិនិត្យនោះក៏ទ្រង់ព្រះវិតៈជាខ្លាំងផ្ទុំមិនលក់សោយពុំបានស្គមព្រះអង្គព្រោះចង់បាននាងជាព្រះទេពីនាងបានជាភរិយាមហាមាត្រទៅហើយក៏ទ្រង់លាក់សេចក្តីស្នេហានោះទុកក្នុងព្រះទ័យពុំឲ្យនរណាដឹងឡើយមហាមាត្រដឹងរឿងនោះក៏ចាត់មនុស្សម្នាក់ឲ្យទៅជ្រកសំងំក្នុងព្រៃក្រោយខ្ទមទេព្រឹកមួយហើយពួកមហាមាត្រក៏ធ្វើជាបន់ស្រន់ទេព្រឹកនោះសួរពីរឿងព្រះអាការៈរោគរបស់ព្រះរាជាមហាមាត្រទៅដល់ខ្ទមទេព្រឹកសួរថាលោកតាព្រះរាជាទ្រង់ប្រឈួនដោយព្រះអាការៈរោគអ្វីបានជាទ្រង់ផ្ទុំពំលក់សោយពំបានអ្នកដែលនៅក្រោយទេព្រឹកឆ្លើយថាព្រះរាជាទ្រង់ប្រឈួនព្រោះរោគស្នេហាដោយស្រឡាញ់នាងស្រីកែវជាភរិយារបស់លោកនឹងឯងមហាមាត្រទូលព្រះរាជាតាមដំណើរនោះព្រះរាជាទ្រង់ពិចារណាថាអោសេចក្តីស្នេហារបស់អញលាក់ទុកតែក្នុងចិត្តមិនឲ្យនរណាដឹងទេម្ដេចក៏ទេព្រឹកដឹងនៅលាមុខភាពរបស់អញបានហើយទ្រង់កាត់សេចក្តីស្នេហានេះចោលចេញទៅឯនាងឧមាតន្តីមានរូបល្អត្រកូលខ្ពស់បានជាភរិយាមហាមាត្រមានទ្រព្យសម្បត្តិច្រើនដោយផលវត្ថុទានជាវណ្ណទានដែលនាងបានប្រគេនសម្ពត់ជាចីវរដល់ព្រះអរហន្តពីជាតិមុននោះឯងការឲ្យវត្ថុទាននេះកុំថាឡើយដល់ឲ្យសម្ពត់ចីវរធំដុំសូម្បីតែឲ្យសម្ពត់បិទរបួសបិទដំបៅជាបរិខាតូចតាចដែលរាប់ចូលក្នុងចីវរៈបច្ច័យក៏បានផលឡានិសង្ឃច្រើនណាស់ព្រោះជាសម្ពត់បិទរបួសបាំងដំបៅនោះឯងឈ្មោះថាវត្ថុទានផងគិលានទានផងរឿងព្រះបាទអសោកនិងព្រះនាងអសន្ធិមតាមុនពុទ្ធកាលនៃព្រះសក្យមុនីគោតមបរមគ្រូរបស់យើងនេះមានព្រះបច្ចេកពុទ្ធច្រើនព្រះអង្គគង់នៅភ្នំគន្ធមានក្នុងក្រុមព្រះបច្ចេកពុទ្ធទាំងនោះមានមួយព្រះអង្គកើតដំបៅហើយព្រះបច្ចេកពុទ្ធមួយអង្គនិមន្តទៅស្វែងរកទឹកឃ្មុំមកលាយថ្នាំព្យាបាលព្រះបច្ចេកពុទ្ធអង្គនោះហោះទៅចុះត្រង់មាត់កំពង់ទឹកមួយឃើញនាងកុម្ភទាសីម្នាក់ចុះមកដងទឹកបានសួរថានៅទីនេះមាននរណាមានទឹកឃ្មុំអាត្មាសូមគេយកទៅលាយថ្នាំព្យាបាលដំបៅព្រះបច្ចេកពុទ្ធមួយអង្គនៅឯភ្នំគន្ធមាត្រឯណោះនាងកុម្ភទាសីនោះបានលើកដៃចង្អុលបង្ហាញថានោះណើផ្ទះមធុពិនិច្ចអ្នកលក់ទឹកឃ្មុំសូមនិមន្តទៅសុំគេចុះទោះបានក្តីមិនបានក្តីសូមនិមន្តមកប្រាប់ខ្ញុំព្រះករុណាផងកាលព្រះបច្ចេកពុទ្ធនិមន្តទៅដល់ផ្ទះមធុពិនិច្ចសុំបណ្បាទគេជ្រះថ្លាបានយកទឹកឃ្មុំមកដាក់បាតហើយឃើញទឹកឃ្មុំហៀហូរចេញពីមាត់បាតចុះទៅក្រោមជោគដីមានក្លិនផ្សាយទៅលើអាកាសក៏សូមប្រាថ្នាថាដោយផលទឹកឃ្មុំច្រើនហៀហូរទៅក្រោមជោគដីទៅលើធំក្លិនពេញអាកាសនេះក្នុងជាតិខាងមុខសូមឲ្យខ្ញុំបានជាស្ដេចចក្រមានអំណាចធំផ្សាយទៅក្នុងដីមួយយោជន៍លើអាកាសមួយយោជន៍ព្រះបច្ចេកពុទ្ធធ្វើអនុមោទនាហើយក៏និមន្តត្រឡប់មកប្រាប់នាងកុម្ភទាសីវិញឯនាងកុម្ភទាសីសួរថាកាលមធុពិនិច្ចប្រគេនទឹកឃ្មុំនោះគេប្រាថ្នាថាម្ដេចខ្លះព្រះបច្ចេកពុទ្ធប្រាប់ថាគេប្រាថ្នាឲ្យបានជាស្ដេចចក្រមានអំណាចទៅក្នុងដីមួយយោជន៍
លើអាកាសមួយយូរនាងនោះនិមន្តឲ្យរងចាំខ្លួនទៅយកសម្ពត់សាដកថ្មីមកប្រគេនលោកដើម្បីឲ្យលោកយកទៅរុំដំបៅហើយនាងសូមប្រាថ្នាថាខ្ញុំសូមឲ្យបានជាទេពីមធុពាណិជ្ជនៅពេលដែលគេបានជាស្ដេចចក្រនោះដោយអំណាចផល្លានិសង្ឃនៃមធុទាននិងវត្ថុទាននោះអ្នកទាំងពីរក៏បានដូចសេចក្តីប្រាថ្នាគឺមធុពាណិជ្ជក្នុងជាតិខាងមុខបានជាស្ដេចធម្មមាសោកនៅនគរបាតាលីបុត្រមជ្ឈិមប្រទេសក្រោយវេលាពុទ្ធនិព្វានប្រមាណ200ឆ្នាំជាស្ដេចចលចក្រក្នុងចម្ពោះទ្វីបមានអំណាចធំផ្សាយទៅក្នុងដែនដីនិងលើអាកាសមួយយូរមែនពួកនាគនៅក្នុងសមុទ្រនិងពួកទេវតាទាំងឡាយនៅលើអាកាសបាននាំបណ្ដាការផ្សេងមកថ្វាយព្រះអង្គទ្រង់ជាអគ្គពុទ្ធសាសនូបត្ថម្ភនាងកុម្ពទាសីបានជាព្រះនាងអសន្ធិមិត្តាព្រះទីពីរព្រះបាទធម្មមាសោកដោយអំណាចផលកាលដែលនាងបានលើកដៃចង្អុលបង្ហាញផ្លូវព្រះបច្ចេកពុទ្ធទៅរកទឹកឃ្មុំនោះព្រះនាងមានរូបឆោមល្អណាស់មានប្រហោះស្រលូតឥតសន្លាក់ឡើយដោយហេតុព្រះនាងមានប្រហោះស្រលូតឥតសន្លាក់នោះឯងបានជាមានព្រះនាមថាព្រះនាងអសន្ធិមិត្តារឿងនេះមានសេចក្តីពិស្ដារពីរោះពិសាណាស់តែសូមពិពណ៌នាសង្ខេបដូចតទៅនេះកាលដែលព្រះបាទអសោកមហារាជបានសោយរាជហើយពុំទាន់លើកនាងស្នំណាមួយឲ្យជាព្រះអគ្គមហេសីពេញទីនៅឡើយថ្ងៃមួយព្រះនាងអសន្ធិមិត្តាតតាមបង្អួចទៅឃើញទេវតាយកអំពៅមួយដើមពីព្រៃហេមពានមកថ្វាយព្រះនាងកំពុងតែសោយអំពៅនោះព្រះបាទធម្មមាសោកស្ដេចចូលទៅក្នុងបន្ទប់នាងទ្រង់តោតឃើញព្រះនាងសោយអំពៅទ្រង់សួរថាម្ដេចក៏នាងសោយអំពៅមានសាច់រឹងដូច្នេះព្រះនាងក្រាបទូលថាខ្ញុំម្ចាស់ទទួលព្រះរាជទានលមើលព្រោះអំពៅនេះកើតដោយបុណ្យរបស់ខ្ញុំម្ចាស់ព្រះរាជាឮថាអំពៅកើតឡើងដោយបុណ្យព្រះនាងក៏ទ្រង់ពិរោធខ្លាំងណាស់ត្រាស់ថាបើដូច្នេះព្រឹកស្អែកឡើងយើងនឹងនិមន្តព្រះសង្ឃ500អង្គមកឆាន់ក្នុងព្រះរាជវាំងហើយបើយើងប្រគេនចីវរមួយត្រៃមួយអង្គតែឲ្យនាងឯងរកចីវរដែលកើតអំពីបុណ្យខ្លួនប្រគេនលោកមិនឲ្យយកព្រះរាជទ្រព្យក្នុងឃ្លាំងមកចំណាយធ្វើចីវរនោះទេបើរកមិនបានគ្រប់500ត្រៃសម្រាប់ប្រគេនលោកមួយត្រៃមួយអង្គក្នុងថ្ងៃស្អែកនេះយើងនឹងសម្លាប់នាងឯងពុំខានកាលបានទ្រង់ព្រះសណ្ដាប់ដូច្នេះយប់នោះព្រះនាងផ្ទុំពុំលក់សោះទ្រង់គង់នៅមាត់បង្អួចសម្បូងសម្រងរកព្រេងវាសនាពីពុព្វជាតិគ្រានោះដោយអំណាចផលវត្ថុទានដែលព្រះនាងបានថ្វាយសម្ពត់សាដោះដល់ព្រះបច្ចេកពុទ្ធដើម្បីឲ្យលោកយកទៅរុំដំបៅពីជាតិមុននោះក៏ក្តៅដល់អាសនៈព្រះឥន្ទបានឲ្យទេវបុត្រមួយអង្គយកប្រអប់ទឹកតូចមួយពេញដោយត្រៃចីវរមកថ្វាយព្រះនាងហើយទេវបុត្រនោះបើកមាត់ប្រអប់បន្តិចឡើងហូតយកជាយចីវរបន្តិចបង្ហាញព្រះនាងថានេះជាប្រអប់ដាក់ត្រៃចីវរដែលកើតពីផលវត្ថុទានរបស់ព្រះនាងកាលដែលនៅជាព្រះនាងកុម្ភទាសីបានស្វាយសម្ពត់សាដកដល់ព្រះបច្ចេកពុទ្ធឲ្យលោកយកទៅរុំដំបៅនោះស
សូមព្រះនាងហូតយកចីវរមួយត្រៃម្ដងប្រគេនព្រះសង្ឃមួយអង្គមួយត្រៃគ្រប់500អង្គចុះហើយបើទ្រង់ចង់ហូតយកក្រៅពីនេះទៀតក៏បានតាមតែប្រតិយព្រះនាងទទួលយកប្រអប់នោះដោយសេចក្តីរីករាយឥតឧបមាលុះព្រឹកស្អែកឡើងព្រះរាជាទ្រង់ព្រះរាជបញ្ជាឲ្យសេវកាមាត្ររៀបចំនិមន្តព្រះសង្ឃ500អង្គមកឆាន់កាលព្រះសង្ឃឆាន់ហើយទ្រង់ហៅព្រះនាងអសន្ធិមិត្តាឲ្យយកត្រៃជីវរមកប្រគេនលោកព្រះនាងក៏កាន់ប្រអប់ទឹកនោះហូតយកជីវរមួយត្រៃថ្វាយព្រះរាជាទ្រង់ប្រគេនព្រះសង្ឃមួយអង្គមួយត្រៃគ្រប់500អង្គហើយព្រះនាងហូតយកសម្ពត់មួយអាវថ្វាយព្រះរាជាព្រះរាជសានុវង្សគ្រប់ព្រះអង្គនិងមន្ត្រីគ្រប់រូបដែលមកក្នុងមហាសន្និបាតនោះថែមទៀតព្រះមហាក្សត្រទ្រង់ឃើញនៅអភូតហេតុដ៏អស្ចារ្យដូច្នេះលំដាប់នោះទ្រង់លើកព្រះនាងអសន្ធិមិត្តាជាព្រះអគ្គមហេសីពេញទីថ្ងៃក្រោយទ្រង់ជ្រាបថានាងស្នំឯទៀតច្រណែនខ្លាំងក៏ទ្រង់ព្រះបញ្ជាឲ្យនាយពិសេសធ្វើនំបំពូនស្ករនំផ្លែអាយគ្រប់តាមចំនួននាងស្នំដែលមានប៉ុន្មានទ្រង់ដាក់នំនោះក្នុងភាជន៍ធំរួចឲ្យបង្កប់ព្រះទម្រង់ដ៏មានតម្លៃជាស្នូលក្នុងនំមួយដាក់លើគេបង្អស់មិនឲ្យនាងណាដឹងឡើយហើយឲ្យនាងស្នំទាំងអស់ចូលចាប់យកនំមួយម្នាក់សងតាមវាសនារបស់ខ្លួនទ្រង់ឲ្យនាងស្នំឯទៀតចាប់មុននៅសល់តែនំមួយទើបទ្រង់ឲ្យព្រះនាងអសន្ធិមិត្តាចូលចាប់ក្រោយគេបំផុតហើយទ្រង់ឲ្យនាងស្នំទាំងអស់ចាប់បើកនំដំណាលគ្នាកណ្ដាលជំនុំនាងស្នំឯទៀតបើកនំឡើងមិនឃើញព្រះទម្រង់សោះឯព្រះនាងអសន្ធិមិត្តាទ្រង់បើកឡើងឃើញទម្រង់ភ្លឺផ្លេកនៅក្នុងនោះជាមហាអស្ចារ្យកាលទ្រង់ពិសោធន៍រកព្រេងវាសនារបស់ព្រះនាងអសន្ធិមិត្តាឃើញច្បាស់ហើយក៏ទ្រង់ប្រកាសកណ្ដាលមហាសន្និបាតថានេះហើយជាភពវាសនារបស់នាងអសន្ធិមិត្តាដែលគេបានសាងពីពុព្វជាតិមកត្រូវបានជាអគ្គមហេសីឯករបស់យើងចូលនាងស្នំឯទៀតជឿវាសនារបស់គេចុះកុំច្រណែននឹងគេឡើយលុះបានជាអគ្គមហេសីពេញទីហើយព្រះនាងអសន្ធិមិត្តាក៏ទ្រង់សោយព្រះបរមសុខុមាលសុខក្នុងព្រះសិរីរាជសម្បត្តិក្រោមម្លប់ព្រះសម្ភារៈបារមីនៃព្រះបាទធម្មសោកមហារាជាធិរាជជាស្ដេចជលចក្រនៅចម្ពូទ្វីបដរាបដល់អស់ព្រះជន្មបានទៅកើតក្នុងទេវលោកវត្ថុទានក៏លាយដោយភេសជ្ជៈទានគឺជាការថ្វាយសម្ពុទ្ធសាដកជាគ្រឿងរុំដំបៅចំពោះព្រះបច្ចេកពុទ្ធជាបដិគាហកបុគ្គលមានព្រះគុណវិសេសប្រសើរមានផល្លានិសង្ឃអស្ចារ្យដូចពីពរនាមកនេះរឿងសុខសាមណេរចំពោះអានិសង្ឃនៃបិណ្ឌបាតទានអដ្ឋកថាធម្មបទបាននិទានរឿងមួយថាក្នុងសម័យមុនពុទ្ធកាលនៃព្រះសក្យមុនីគោតមរមគ្រូនៃយើងនេះមានបុរស2នាក់ម្នាក់នៅក្នុងក្រុងម្នាក់នៅស្រុកក្រៅជាសម្លាញ់នឹងគ្នាថ្ងៃមួយបុរសនៅស្រុកក្រៅមកក្នុងក្រុងបុរសនៅក្នុងក្រុងនាំទៅមើលការបរិភោគអាហារនៃសេដ្ឋីម្នាក់ដែលរៀងរាល់ល្ងាចពេញបរមីនៃខែនីមួយបានតាក់តែងភោជនាហារដ៏ឈ្ងុយឆ្ងាញ់អស្ចារ្យដាក់នៅក្នុងភាជន៍មាសនិងគ្រឿងប្រដាប់
ប្រដាល្អល្អដំកល់លើតុថាសមាសមានតម្លៃដល់សែនតម្លឹងវេលាបរិភោគម្ដងសេដ្ឋីឲ្យទូងស្គរប្រកាសផ្សាយដំណឹងដល់មហាជនឲ្យទៅមើលគាត់បរិភោគជានានុជនបានទៅមើលយ៉ាងកកវេលាសេដ្ឋីបើកភាជទាំងអស់ឡើងនឹងបរិភោគក្លិនអាហារនោះធំឈ្ងុយផ្សាយទៅគ្រប់លើទីប្រជុំជានានុជនដែលទស្សនានាំឲ្យនឹកចង់បរិភោគគ្រប់គ្នាឯបរោះអ្នកស្រុកក្រៅជាអ្នកមិនធ្លាប់បានឃើញបានធុំក្លិនអាហារដ៏ឈ្ងុយឆ្ងាញ់ដូចនោះសោះក៏នឹកចង់បរិភោគក្រៃពេកគិតថាបើគេឲ្យបរិភោគអាហារបែបនេះម្ដងទោះបីជាគេឲ្យធ្វើការបម្រើគេយ៉ាងណាក៏ស៊ូទ្រាំធ្វើដែរលុះបរោះនោះត្រឡប់ពីទីប្រជុំនោះមកនិយាយប្រាប់បរោះជាសម្លាញ់តាមគំនិតដែលគិតនោះបរោះជាសម្លាញ់ក៏ឲ្យបរោះនោះចូលទៅសួរសេដ្ឋីប្រាប់ថាលុះតែអ្នកមកធ្វើការបម្រើយើង3ឆ្នាំទើបយើងឲ្យបរិភោគអាហារនេះមួយឆ្អែតម្ដងបរោះនោះក៏សុខចិត្តនៅធ្វើការឲ្យគេទៅបរោះនោះមានឈ្មោះថាភតិកៈបរោះអ្នកស៊ីឈ្នួលយកបាយស៊ីតាំងពីថ្ងៃនោះមកលុះគ្រប់កំណត់3ឆ្នាំមហាសេដ្ឋីបានរៀបចំភោជនាហារឲ្យបរោះនោះបរិភោគនៅវេលាព្រឹកនៃថ្ងៃពេញបរមីវិធីរៀបចំនោះមានផតតាហារព្រមទាំងប្រដាប់ប្រដាគ្រប់មុខដោយមហាសេដ្ឋីបរិភោគផ្ទាល់ខ្លួនគ្រានោះមហាជនមករងចាំមើលការបរិភោគនៃភតិកៈបរោះច្រើនជាងថ្ងៃដែលមហាសេដ្ឋីបរិភោគសពដងវេលាភតិកៈបរោះរៀបនឹងបរិភោគស្រាប់តែមានព្រះបច្ចេកពុទ្ធមួយព្រះអង្គដែលទើបនឹងចេញពីនិរោធសមាបត្តិថ្មីអត់ចង្ហាន់7ថ្ងៃហើយមកឈរបិណ្ឌបាតពីមុខបរោះឃើញលោកក៏គិតថាហេតុតែអញមិនបានធ្វើទានពីជាតិមុនបានជាអញកំសត់ដូច្នេះជាភ័ព្វល្អណាស់ដែលលោកមកប្រោះអញត្រូវយកផតអញនេះដាក់បាតលោកចុះគិតហើយក៏ឲ្យគេជួយយកផតនោះទៅដាក់បាតព្រះបច្ចេកពុទ្ធវេលាដាក់បាតទោះបីព្រះបច្ចេកពុទ្ធទទួលពាក់កណ្ដាលហើយលោកបិទក្របបាតមិនឲ្យដាក់ទៀតក៏ភតិកៈបរោះនេះចេះតែដាក់តលតែអស់ហើយសូមប្រាថ្នាថាព្រះអង្គបានសម្រេចធម៌យ៉ាងណាក្នុងអត្តភាពជាបច្ចុប្បន្ននេះសូមឲ្យខ្ញុំព្រះអង្គបានសម្រេចធម៌យ៉ាងនោះក្នុងជាតិជាអនាគតបរោះប្រាថ្នាហើយព្រះបច្ចេកពុទ្ធធ្វើផតតាអនុមោទនាថាអ្នកប្រាថ្នាយ៉ាងណាសូមឲ្យសម្រេចយ៉ាងនោះរស់រាន់ទាន់ចិត្តពួកមហាជនឃើញដូច្នោះក៏ស្រែកកងរំពងឡើងលឺសូដល់មហាសេដ្ឋីជាម្ចាស់ផតសេដ្ឋីមកមើលឃើញអស្ចារ្យដូច្នេះក៏សូមចែកផលបុណ្យនោះពាក់កណ្ដាលហើយចែកទ្រព្យសម្បត្តិរបស់ខ្លួនពាក់កណ្ដាលឲ្យភតិកៈបរោះភតិកៈបរោះក៏បានឡើងឋានៈជាភតិកៈបរោះសេដ្ឋីតាំងពីពេលនោះតទៅភតទានដែលជាភតិកៈបរោះដាក់បាតព្រះបច្ចេកពុទ្ធនោះបានជាមានផលជាទិដ្ឋធម្មវេទីឃើញទន់ភ្នែកដូច្នេះព្រោះជាទានប្រកបដោយសម្បទា4យ៉ាងគឺ1វត្ថុសម្បទាបរិបូរដោយវត្ថុគឺតួអង្គព្រះបច្ចេកពុទ្ធជាអរហន្តបរិសុទ្ធផុតចាកកិលេស
ពីគុណាតិរេកសម្បទាបរបោដោយគុណច្រើនគឺព្រះបច្ចេកពុទ្ធទើបនឹងចេញពីនិរោធសមាបត្តិថ្មីអត់ចង្ហាន់7ថ្ងៃមកហើយ3បច្ចយៈសម្បទាបរបោដោយបច្ច័យគឺផតនោះបានដោយកម្លាំងស៊ីឈ្នួលគេ3ឆ្នាំមកហើយ4ចេតនាសម្បទាបរបោដោយចេតនាគឺមានចិត្តជ្រះថ្លាក្នុងពេលមុនធ្វើពេលកំពុងធ្វើនិងពេលក្រោយធ្វើកាលផតតភតិកៈសេដ្ឋីនោះអស់អាយុពីមនុស្សលោកនេះបានទៅកើតជាទេវបុត្រក្នុងឋានត្រៃត្រង់ទេវលោកសោយទិព្វសម្បត្តិជាសុខអស់រយៈកាលមួយចន្លោះប្រពុតលុះដល់មកពុទ្ធកាលនៃព្រះសក្យមុនីគោតមបរមគ្រូជាម្ចាស់នៃយើងនេះទេវបុត្រនោះសយុទ្ធមកកើតក្នុងត្រកូលអ្នកមានទ្រព្យសម្បត្តិស្ដុកស្ដំមួយនៅក្រុងសាវត្ថីពេលដែលទារុនោះនៅក្នុងឧត្តរមេដាគ្រួសារនោះតាំងពីកម្មករឡើងទៅរហូតដល់សត្វពាហនៈសត្វចិញ្ចឹមបានសុខសប្បាយណាស់អត់មានមោះមីភ័យសត្រូវឬជំងឺដំកាត់អ្វីឡើយព្រោះហេតុមានសេចក្តីសុខក្នុងគ្រួសារនោះបានជាទារុនោះប្រសូតចាក់គរមកពួកញាតិកាមានមេត្តាបិតាជាដើមដាក់នាមថាសុខកុមារដោយត្រកូលនោះមានព្រះសរិបុត្រជាជីតុនព្រះសរិបុត្រក៏បាននិមន្តមកជាអធិបតីក្នុងពិធីដាក់នាមកុមារនោះដោយមេត្រីភាពវេលាធ្វើពិធីនោះមេត្តាបិតាបានគ្របសម្ពត់ផាហុំល្អមួយពីលើកុមារនោះចេះតែកាន់ផាហុំនោះហុចទៅចំពោះលោកមេត្តាបិតាមានសេចក្តីត្រេកអរក៏យកផាហុំនោះប្រគេនព្រះថេរៈលុះសុខកុមារមានអាយុ7ឆ្នាំមេត្តាបិតាបានបំពោះជាសាមណេរក្នុងសំណាក់ព្រះសរិបុត្របួសហើយព្រឹកមួយព្រះសរិបុត្រនាំសុខសាមណេរត្រាចតាមភ្លឺស្រែទៅបិណ្ឌបាតនៅភូមិជិតវត្តសុខសាមណេរបានឃើញអ្នកស្រែបង្ហូរទឹកតាមប្រឡាយបញ្ចូលស្រែបានពិចារណាថាទឹកជាធម្មជាតិអត់ចិត្តអត់ជីវិតទេតែគេអាចប្រើទៅតាមទីដៅរបស់គេតាមចិត្តគេបានឯខ្លួនអញជាមនុស្សមានជីវិតមានវិញ្ញាណត្រូវតែពុតចិត្តឲ្យត្រង់ទៅទីដៅនៃពុទ្ធសាសនាគឺវិបស្សនាញាណទៅគួរលុះត្រាចទៅមុខទៀតបានឃើញជាងពុតឈើធ្វើព្រួញក៏ពិចារណាថាឈើឫស្សីជាវត្ថុឥតជីវិតឥតវិញ្ញាណទេតែជាងគេអាចពុតឲ្យកើតជាព្រួញយកទៅបាញ់ឲ្យត្រូវវត្ថុដែលគេត្រូវការតាមចិត្តគេបានឯចិត្តរបស់អញដែលជាមនុស្សមានជីវិតមានវិញ្ញាណគួរតែពុតឲ្យត្រង់តម្រង់ទៅរកវិបស្សនាឲ្យសម្រេចល្អតតែបានទៅគួរត្រេកទៅមុខទៀតបានឃើញជាងក្រឡឹងដុំរទេះក៏ពិចារណាទៀតថាឈើជាវត្ថុឥតជីវិតឥតវិញ្ញាណសោះហើយមានជ្រុងផងតែជាងអាចក្រឡឹងឲ្យមូលជាដុំកង់រទេះប្រើការបានដោយប្រពៃឯចិត្តរបស់អញដែលជាមនុស្សមានជីវិតមានវិញ្ញាណគួរតែតម្កល់ឲ្យមូលជាឯកកតាសមាធិមានអារម្មណ៍មូលតែមួយឲ្យទាល់តែបានទើបសមជាសាមណៈអ្នកបួសក្នុងព្រះពុទ្ធសាសនាលុះពិចារណាឃើញដូចពូលមកនេះហើយសុខសាមណេរក៏ទូលព្រះសរិបុត្រជាព្រះឧបជាថាខ្ញុំករុណាសូមលាព្រះករុណាម្ចាស់ត្រឡប់ទៅចម្រើនធម៌ឯវត្តវិញព្រះសរិបុត្រថាទៅចុះតែត្រូវចាក់សោទ្វារចូលទៅក្នុងអង្គុយចម្រើនក្នុងកុដិ
ទាស់កន្លឹះទ្វារពីខាងក្នុងឲ្យជាប់ហើយសឹមអង្គុយភាវនាមានធរដីកាហើយសរីបុត្រក៏ប្រគល់កូនសោឲ្យសាមណេរទូលថាសូមព្រះករុណាមេត្តានិមន្តទៅឯផ្ទះញាតិញោមខ្ញុំព្រះករុណារកចង្ហាន់ប្រកបដោយរស7យ៉ាងមកឲ្យខ្ញុំព្រះករុណាផងព្រះសរីបុត្រថាមិនដឹងជាទៅរកឯណាបានសាមណេរទូលថាបើមិនបានដោយបុណ្យព្រះករុណាម្ចាស់គួងតែបានដោយបុណ្យខ្ញុំព្រះករុណាពុំខានឡើយទូលហើយក៏សុខសាមណេរថ្វាយបង្គំលាព្រះឧបជាទៅវត្តចូលទៅអង្គុយភាវនានៅក្នុងកុដិដោយស្ងប់ស្ងាត់តែម្អងឯងដោយផលបុណ្យពីជាតិមុនព្រះសរីបុត្រនិមន្តទៅផ្ទះត្រកូលសាមណេរក៏បានចង្ហាន់ប្រកបដោយរស7យ៉ាងហើយប្រញាប់ប្រញាល់ត្រឡប់ទៅវត្តវិញដើម្បីយកចង្ហាន់ទៅឲ្យសាមណេរឆាន់ទាន់ពេលវេលាព្រះថេរៈនិមន្តទៅដល់វត្តសុខសាមណេរបានសម្រេចមគ្គផលខ្លះហើយតែមិនទាន់ដល់ថ្នាក់អរហត្តផលព្រះសម្មាសម្ពុទ្ធទ្រង់ពិចារណាឃើញថាបើបណ្ដោយឲ្យព្រះសរីបុត្រទៅគោះទ្វារហៅសាមណេរស្ទុះចេញមកទទួលព្រះឧបជានឹងដាច់ធម៌ខានសម្រេចអរហត្តទើបព្រះអង្គប្រថាប់ឈរនៅត្រង់ទ្វារវត្តចិត្តពុនទ្រង់សួរប្រាថ្នាផ្សេងចំពោះព្រះសរីបុត្រលុះទ្រង់ជ្រាបថាសុខសាមណេរបានសម្រេចអរហត្តផលហើយទើបទ្រង់បើកឲ្យទៅកាលព្រះធរៈនិមន្តទៅដល់កុដិសាមណេរបើកទ្វារកុដិចេញមកឈរចាំទទួលដោយគោរពហើយព្រះធរៈបានរៀបចង្ហាន់ដោយស្រួលសុខសាមណេរនេះតែបានកើតក្នុងត្រកូលខ្ពស់បានសុខបានសម្រេចអរហត្តក្នុងជនមាយុ7ឆ្នាំហើយបានភោជនាហារដ៏មានរសឆ្ងាញ់ពិសាបរិភោគតាំងនៅជាទារុរហូតដល់សម្រេចមគ្គផលជាអវសានកិច្ចក្នុងពុទ្ធសាសនាដោយសារផល្លានិសង្ឃនៃបិណ្ឌបាតទានកាលនៅជាបរោះកំសត់ជាតិមុននោះឯងនេះហើយជាអានិសង្ឃនៃបិណ្ឌបាតទានដោយពីពរនាមកនេះរឿងនន្ទយឧបាសកចំពោះផលបុណ្យដែលទន្ទឹងរង់ចាំអ្នកធ្វើបុណ្យនោះក្នុងអដ្ឋកថាធម្មបទមាននិទានរឿងមួយថាសម័យមួយព្រះបរមសាស្តាជាម្ចាស់ទ្រង់គង់នៅក្នុងព្រៃឥសីបតនមិគទាយវ័នជិតក្រុងពារាណសីគ្រានោះមានមនុស្សម្នាក់ឈ្មោះនន្ទយៈជាអ្នកមានសទ្ធាក្នុងព្រះពុទ្ធសាសនាបានបម្រើព្រះសង្ឃតាមវងត្រកូលជាអ្នកមានសទ្ធាចំពោះព្រះរតនត្រ័យលុះមេដាបិតាខ្សែជីវិតទៅនន្ទយៈមានុបក៏បានជាមហាទានាធិបតីបានថ្វាយទានចំពោះព្រះសង្ឃមានព្រះពុទ្ធជាប្រធាននិងឲ្យទានដល់មនុស្សកំសត់ទុរគតអនាថាបានសាងសាលា4ល្វែង1ខ្នងមាន4មុខព្រមទាំងគ្រឿងសេនាសនៈជាប្រដាប់សម្រាប់សាលានោះនៅព្រៃឥសីមិគទាយវ័នត្រង់កន្លែងដែលព្រះពុទ្ធអង្គទ្រង់សម្ដែងព្រះធម្មចក្របឋមទេសនាលុះសាងស្រេចហើយបានវេសាលានោះថ្វាយចំពោះព្រះសង្ឃមានព្រះពុទ្ធអង្គជាប្រធានក្នុងពេលដែលនន្ទយៈវេលាវេសាលាបានជ្រោចទឹកតក្ខណោទកៈលើបាតប្រហោះព្រះតថាគតនោះប្រាសាទទើបប្រកបដោយកែវ7ប្រការទំហំ12យោជន៍កម្ពស់17យោជន៍ផុសឡើងក្នុងឋានតាវតឹងព្រមទាំងនាងទេពអប្សរចាំទទួលគាត់ថ្ងៃបន្ទាប់នោះព្រះមហាមុគលានថេរនិមន្តទៅកាន់ទេវចរិកបានឃើញប្រាសាទទើបនោះក៏សួរទេពធីតាទាំងឡាយដែលរង់ចាំនៅទីនោះថា
ប្រាសាទនេះជារបស់នរណានាងទេពធីតាពុទ្ធេរៈវាចាថាជារបស់នន្ទយៈឧបាសកហើយនាងផ្ដាំលោកថាសូមមេត្តាប្រាប់នន្ទយៈឧបាសកផងឲ្យគាត់ប្រញាប់ទៅកើតក្នុងទីនោះលុះព្រះមុគលានថេរត្រឡប់មកកាន់មនុស្សលោកវិញបានទូលព្រះបរមសាស្តាតាមដំណើរនោះព្រះអង្គសម្ដែងថាចេរបវិស័យពុរិសੰទូរតោសោថេមាកតាំងញាតិមិត្តាសុហច្ជាចៈអភិនន្តតិអាកតាំងតថេវកតបញ្ញបេអស្មាលោកាបរាំងកតាំងបញ្ញានិបដិកន្ហន្តេបយ៉ាងញាតិវៈអាកតាំងបានសេចក្តីថាពួកជនជាញាតិមិត្តឬក្លើមរៈដែលរាប់អានគ្នាគេរមែងមានចិត្តត្រេកអរនឹងបរោះជាញាតិសន្តានដែលព្រាត់ប្រាសគ្នាអស់កាលជាយូរហើយដែលគេជាពិនិច្ចឬនាម៉ឺនដ៏មានសេរីសួស្តីមកពីចម្ងាយចាំទទួលរយៈយ៉ាងណាមិញបុណ្យទាំងឡាយរមែងរងចាំទទួលជនអ្នកធ្វើបុណ្យក្នុងលោកខាងនាយដូចគេទទួលញាតិដែលស្រឡាញ់គ្នាយ៉ាងនោះដែរឯនន្ទយៈឧបាសកកាលបើអស់អាយុពីមនុស្សលោកនេះទៅក៏បានទៅកើតជាទេវបុត្រសោយសម្បត្តិទឹក10ប្រការគឺអាយុវណ្ណៈសុខៈយសៈអធិបតីរូបសំឡេងក្លិនរសសម្ផស្សក្នុងប្រាសាទកែវដែលផុសឡើងចាំទទួលគាត់តាំងពីពេលដែលគាត់វេសាលាថ្វាយព្រះសម្មាសម្ពុទ្ធនោះឯងរឿងអនាថបណ្ឌិកសេដ្ឋីកាលដែលព្រះពុទ្ធអង្គទ្រង់គង់នៅវត្តរាជកហសេដ្ឋីទើបនឹងសាងថ្មីអនាថបណ្ឌិកសេដ្ឋីបានទៅកាន់ផ្ទះរាជកហសេដ្ឋីនោះរាជកហសេដ្ឋីប្រាប់ថាព្រះពុទ្ធព្រះធម៌ព្រះសង្ឃឧបដឹកឡើងក្នុងលោកហើយឥឡូវទ្រង់គង់នៅក្នុងវត្តដែលខ្ញុំសាងថ្វាយនៅទិសឯណោះអនាថបណ្ឌិកសេដ្ឋីក៏មានសេចក្តីជ្រះថ្លាក្រៃពេកអាស្រ័យដំណេកយប់នោះពុំលក់សោះចេះតែនឹកមមីចង់ទៅថ្វាយបង្គំព្រះអង្គទាំងយប់លុះពេលរំលងអព្រាតដោយចង់ទៅពេកសេដ្ឋីកើតបិតិមានពន្លឺភ្លឺស្វាងហើយទ្វារផ្ទះរបើកស្មានថាភ្លឺក៏ចេញពីផ្ទះចុះដែលតម្រង់ទៅរកព្រះអង្គតាមទិសដែលរាជកហសេដ្ឋីដើរកាត់ព្រៃល្បាតដែលគេចោលខ្មោចស្រស់ឃើញសាកសពច្រើនរដេរដាស់សពខ្លះកំពុងហើមប៉ោងត្រងែងចងាងខ្លះនៅតែរាំងឆ្អឹងមានចិត្តតក់ស្លុតក៏បាត់ពន្លឺរស្មីទៅជាងងឹតសូន្យដោយភ័យខ្លាចខ្លាំងពេកក៏គិតត្រឡប់ថយក្រោយតែបានឮសូរសំឡេងរុក្ខទេវតាស្រែកប្រាប់ថាសូមអ្នកទៅមុខចុះកុំភ័យអ្វីខ្ញុំការពារអ្នកហើយការឮដូច្នោះអនាថបណ្ឌិតកើតបិតិប្រមោចមានពន្លឺភ្លឺមើលឃើញទិសទីឡើងវិញក៏ដើរទៅមុខទៀតនោះពេលជិតភ្លឺក៏បានទៅដល់ទីដែលព្រះសម្មាសម្ពុទ្ធគង់ឯព្រះពុទ្ធអង្គការទ្រង់ប្រមាលមើលនិស័យសត្វឃើញថាអនាថបណ្ឌិតបានរកព្រះអង្គក៏ទ្រង់ចេញទៅក្រោមដើមឈើមួយចាំទទួលសេដ្ឋីបានឃើញព្រះអង្គក៏ចូលទៅថ្វាយបង្គំព្រះពុទ្ធអង្គត្រាស់ហៅថាសុតតៈចូលអ្នកចូលមកការឮព្រះអង្គហៅសុតតៈជាឈ្មោះដើមរបស់ខ្លួនសេដ្ឋីដឹងច្បាស់ថានឹងហើយជាព្រះសព្វបញ្ញពុទ្ធព្រោះទ្រង់ជ្រាបនៅឈ្មោះដើមរបស់ខ្លួនដែលគេឈប់ហៅយូរហើយក្រោយពីស្ដាប់ព្រះធម៌ក្នុងពេលដ៏ខ្លីនោះសេដ្ឋីបានសម្រេចសោតាបតិផលជាអរិយបុគ្គ
ហើយសេដ្ឋីបាននិមន្តព្រះអង្គទៅឆាន់នៅផ្ទះរាជកហសេដ្ឋីទ្រង់ឆាន់ហើយព្រះអង្គធ្វើផត្តានុមោទនាសេដ្ឋីបាននិមន្តទៅក្រុងសាវត្ថីដើម្បីនឹងសាងវត្តមួយថ្វាយគោលដោយសង្ខេបលុះអនាថបិណ្ឌិតត្រឡប់ទៅស្រុកវិញបានទិញដីសួនព្រះរាជកុមារឈ្មោះចេតសាងជាវត្តឡើងហៅថាវត្តចិត្តគុណត្រឹមតែ2 ខែក៏សាងវត្តនោះហើយស្រេចការប្រពុតអង្គទ្រង់ទទួលនិមន្តអនាថបិណ្ឌកសេដ្ឋីហើយទ្រង់ចេញពីក្រុងរាជក្រឹសយាងទៅប្រោះសត្វក្នុងទីនានាអស់រយៈពេល2 ខែទើបទ្រង់ទៅដល់ក្រុងសាវត្ថីត្រូវនឹងពេលអនាថបិណ្ឌកសេដ្ឋីកសាងវត្តចិត្តគុណរួចហើយនោះអនាថបិណ្ឌិតបាននិមន្តព្រះអង្គគង់នៅក្នុងវត្តចិត្តគុណនោះដូចយើងជាពុទ្ធបរិស័ទធ្លាប់ឮឈ្មោះមកដល់សព្វថ្ងៃក្រោយពីអនាថបិណ្ឌកសេដ្ឋីសាងវត្តចិត្តគុណនាងវិសាខាបានសាងវត្តពពីរាមនិងកុសិតសេដ្ឋីបានសាងវត្តខូសុតារាមថ្វាយព្រះសម្មាសម្ពុទ្ធជាម្ចាស់ហើយក្នុងការជាលំដាប់មកជនទាំងឡាយដទៃទៀតបានកសាងវត្តនានាតគ្នាមកទៀតជាដំណមកដល់បច្ចុប្បន្នគម្ពីរសង្យុត្តនិកាយត្រង់ទេវតាសង្យុត្តមានសម្ដែងថាកាលព្រះបរមគ្រូគង់ប្រជញ្ញនៅឡើយមានទេវតាចូលទូលសួរព្រះអង្គថាបបពុតព្រះអង្គដ៏ចម្រើនឲ្យរបស់អ្វីជាទានទើបបានឈ្មោះថាឲ្យកម្លាំងឲ្យរបស់អ្វីជាទានទើបបានឈ្មោះថាឲ្យពណ៌សម្បល់ឲ្យរបស់អ្វីជាទានទើបបានឈ្មោះថាឲ្យសេចក្តីសុខឲ្យរបស់អ្វីជាទានទើបបានឈ្មោះថាឲ្យចក្ខុខ្ញុំព្រះអង្គក្រាបទូលសួរសូមព្រះអង្គទ្រង់ព្រះមេត្តាប្រោសទេសនាប្រាប់នៅការឲ្យរបស់អ្វីជាទានទើបបានឈ្មោះថាឲ្យគ្រប់មុខព្រះអង្គត្រាស់ថាអនតោពលតោហៅតៃអដ្ឋតោហៅតិវណ្ណតោយានតោសុខតោហៅតៃទីបតោហៅតិចក្ខតោសោចសាបតតោហៅតៃយោតតិតៃឧបស្សយ៉ាងអមតន្តតោចយោហៅតៃយោធម្មមនុសាសតៃមនិលទេវតាការឲ្យបាយជាទានបានឈ្មោះថាឲ្យកម្លាំងការឲ្យសម្ពុតជាទានបានឈ្មោះថាឲ្យពណ៌សម្បល់ការឲ្យយានជាទានបានឈ្មោះថាឲ្យសេចក្តីសុខការឲ្យប្រទីបជាទានបានឈ្មោះថាឲ្យចក្ខុចំណែកអ្នកដែលឲ្យទីលំនៅជាទានបានឈ្មោះថាឲ្យគ្រប់មុខជាពិសេសអ្នកណាបានប្រដៅធម៌ដល់អ្នកដទៃជននោះមានឈ្មោះថាឲ្យអម្រិតគឺព្រះនិព្វានមួយទៀតទេវតាក្រាបបង្គំទូលសួរថាបបិទ្ធព្រះអង្គដ៏ចម្រើនបុណ្យរមែងចម្រើនទាំងយប់ទាំងថ្ងៃសពកាលទាំងពួងដល់ជនណាបានឈ្មោះថាជាអ្នកស្ថិតនៅក្នុងធម៌សម្បូរដោយសិលហើយតែងបានទៅកើតក្នុងឋានសួគ៌ព្រះអង្គត្រាស់ថាអារាមរោបាវនរោបាយេចនីសេតុការកាបបញ្ចឧតបានញ្ចយេតតន្តិឧបស្សយ៉ាងទេសង្តិវាចរតោចសទាបញ្ញបវត្តតិធម្មថាសិលសម្បណ្ណាទេចនីសកគាមិណូមនីលទេវតាជនទាំងឡាយណាបានដាំសួនឈើផ្កាដាំសួនឈើដើមសង់ស្ពានសាងរោងទឹកសាងអណ្ដូងទឹកនិងសាងទីលំនៅឲ្យទានបុណ្យរបស់ជនអំបាលនោះរមែងរឹតរឹងតែចម្រើនឡើងទាំងយប់ទាំងថ្ងៃសពការទាំងពួងហើយជនអំបាលនោះបានឈ្មោះថាជាអ្នកស្ថិតនៅក្នុងធម៌សម្បូរដោយសិលបានទៅកើតក្នុងឋានសួគ៌មួយវិញទៀតសាធុជនឯណា
បានសាងវិហារសាលាកុដិវត្តអារាមប្រគេនព្រះសង្ឃក៏ឈ្មោះថាថ្វាយព្រះពុទ្ធនិងព្រះធម៌ផងសូម្បីសាងមន្ទីរធម្មសភាជាទីកន្លែងតម្កល់ព្រះធម៌ក៏ឈ្មោះថាថ្វាយចំពោះព្រះពុទ្ធនិងព្រះសង្ឃផងដែរព្រោះព្រះរតនត្រ័យគឺព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាវត្ថុជាប់តគ្នាខ្វះណាមួយមិនបានឡើយគឺថាបើព្រះពុទ្ធបានត្រាស់ហើយមិនទ្រង់សម្ដែងធម៌ទេព្រះធម៌ក៏មិនច្បាស់ប្រកបឡើងដល់លោកកាលបើព្រះធម៌មិនច្បាស់ប្រកបព្រោះព្រះពុទ្ធមិនសម្ដែងហើយកុលបុត្រទាំងពួងក៏មិនអាចបួសតាមបានបើមិនមានកុលបុត្រណាមួយបួសតាមបានហើយនឹងមានប្រសង់មកពីណាលួសតែព្រះពុទ្ធជាម្ចាស់ទ្រង់ត្រាស់ដឹងហើយទ្រង់សម្ដែងធម៌ទើបជនដែលប្រកបដោយសទ្ធានាំគ្នាបួសជាប្រសង់តាមក៏មានព្រះរតនត្រ័យគឺព្រះពុទ្ធរតន៍ព្រះធម្មរតន៍ព្រះសង្ឃរតន៍ប្រកបឡើងក្នុងលោកបរមត្ថជោតិកាអដ្ឋកថាខុទ្ទកនិកាយៈខុទ្ទកបាថៈប្រៀបធៀបថាព្រះពុទ្ធដូចជាវងព្រះអាទិត្យកំពុងរះពេញពន្លឺធំព្រះធម៌ដែលព្រះពុទ្ធទ្រង់សម្ដែងដូចជាពន្លឺរស្មីនៃព្រះអាទិត្យព្រះសង្ឃដែលបានដឹងធម៌តាមព្រះពុទ្ធដូចជាឱកាសលោកដែលបានកម្ចាត់បង់នៅងងឹតងងុលអន្តការដោយសារពន្លឺរស្មីនៃព្រះអាទិត្យវងព្រះអាទិត្យនឹងពន្លឺហើយនឹងសត្វលោកតែងអាស្រ័យគ្នានឹងគ្នាលះបង់គ្នាមិនបានយ៉ាងណាមិញព្រះរតនត្រ័យក៏អាស្រ័យគ្នានឹងគ្នាយ៉ាងនោះព្រោះហេតុនោះបានជាលោកសម្ដែងថាសាធុជនដែលបានសាងវិហារសាលាកុដិវត្តអារាមថ្វាយព្រះពុទ្ធក៏ដូចជាថ្វាយព្រះធម៌និងព្រះសង្ឃបើទោះបីធម្មមន្ទីរសម្រាប់តម្កល់ព្រះត្រៃបិដកជាពុទ្ធវចនៈដែលហៅថាព្រះធម៌ក៏ដូចជាថ្វាយព្រះពុទ្ធនិងព្រះសង្ឃដែររួមសេចក្តីសង្ខេបទៅឃើញថាអ្នកដែលបានសាងវិហារសាលាកុដិវត្តអារាមទុកក្នុងព្រះពុទ្ធសាសនាហៅថាបានបូជាព្រះរតនត្រ័យដោយពិតរឿងព្រះបាទមហាកបិននិងព្រះនាងអនោជាក្នុងពុទ្ធកាលនៃព្រះពុទ្ធព្រះនាមកាសបកហបតីម្នាក់និងភរិយាព្រមទាំងកហបតីជាមិត្តប្រមាណ 1000 នាក់មានចិត្តសទ្ធាជ្រះថ្លាចំពោះព្រះសាសនាថ្ងៃមួយជនទាំងនោះចូលទៅកាន់វត្តមួយដើម្បីស្ដាប់ធម៌ទេសនាក្នុងវេលាយប់ស្រាប់តែមហាមេឃបង្អោបភ្លៀងមួយមេយ៉ាងធំពួកជនដែលស្គាល់ស្និទ្ធស្នាលនឹងភិក្ខុក្នុងវត្តគេរត់ចូលជ្រកក្នុងកុដិសម្រាប់បានងាយស្រួលឯកហបតីធំនិងភរិយាព្រមទាំងកហបតីជាមិត្តទាំង 1000 នាក់ដែលឥតមានស្គាល់លោកនាំគ្នាចូលជ្រកក្រោមកុដិនិងទីគៀនកោះផ្សេងកហបតីធំនិងភរិយាព្រមទាំងកហបតី 1000 នាក់ជាមិត្តបានគិតគ្នាថាតពីនេះទៅយើងត្រូវកសាងកុដិប្រគេនលោកដើម្បីឲ្យងាយស្រួលធ្វើបុណ្យទានតទៅគិតគ្នាហើយលុះត្រឡប់មកផ្ទះវិញកហបតីធំនិងភរិយាព្រមទាំងកហបតីជាមិត្តទាំង 1000 នាក់ក៏ផ្ដើមចាត់តាំងការកសាងកុដិមួយខ្នងម្នាក់ប្រគេនលោកក្នុងវត្តនោះបានរួចស្រេចរហ័សរួចរាល់ហើយចាត់ការធ្វើបុណ្យឆ្លងវេកុដិថ្វាយព្រះសង្ឃវេលាធ្វើបុណ្យនោះនាងដែលជាភរិយាកហបតីធំនិងភរិយាកហបតីជាមិត្តទាំង 1000 នាក់ចាត់ចែងត្រៃជីវរដើម្បីប្រគេនព្រះសង្ឃឯនាងជាភរិយាកហបតីធំបានយកអនោជៈបុប្ផាបកាននងដាក់លើត្រៃជីវររបស់ខ្លួនជាលម្អនិងជាសក្ការៈបូជាវេលាវេកុដិនិងត្រៃជីវរប្រគេនព្រះសង្ឃនាងបានប្រាថ្នាថាដោយអំណាចផលទានរបស់នាងខ្ញុំដែលមានការននងជាសក្ការៈនេះសូមឲ្យនាងខ្ញុំទៅកើតក្នុងជាតិណាឲ្យមានពណ៌សម្បុរដូចជាផ្កាននង
ហើយឲ្យមានឈ្មោះថានាងអនុជាផងដោយផល្លានិសង្ឃនៃកុសលនេះហើយគេហបដីធំនិងភរិយាលួសធ្វើមរណកាលពីមនុស្សនេះទៅបានទៅកើតជាទេវតាក្នុងឋានត្រៃត្រឹងសួគ៌ទេវលោកនាងជាភរិយាបានកើតជានាងទេពធីតាឈ្មោះថាអនោជាគេហបដីជាមិត្តនិងភរិយាបានទៅកើតជាទេវបុត្រទេពធីតាជាមិត្តសម្លាញ់ទាំង1000សោយសម្បត្តិទឹកក្នុងទឹកវិមានអស់កាលដ៏យូរលង់ចំនួនចន្លោះព្រះពុទ្ធមួយព្រះអង្គលុះមកដល់ក្នុងពុទ្ធកាលនៃព្រះសក្យមនីគោដំរងគ្រូនៃយើងនេះទើបសយុទ្ធមកកើតជាមនុស្សក្នុងចម្ពូទ្វីបគេហបដីធំបានកើតជាព្រះរាជាមួយអង្គព្រះនាមមហាកបិននាងភរិយាបានកើតជាព្រះអគ្គមហេសីព្រះនាមថាអនុជាទេវីមានព្រះឆវិវ័នភ្លឺថ្លាដោយការណនងដោយនិស័យជាអ្នកមានសទ្ធាចំពោះព្រះពុទ្ធសាសនាហើយមានបញ្ញាជាសមាទិដ្ឋិគឺពីពុព្វជាតិមកលុះបានសោយរាជហើយព្រះមហាកបិនរាជទ្រង់ចេះតែមានប្រតិយចង់ឃើញចង់ជួបនឹងព្រះអរហន្តដែលជាបុគ្គលបរិសុទ្ធពិសេសគួរគោរពគួរបូជាទ្រង់ចេះតែសួរដំណឹងរកតាមដំណើរដែលជាទេសចរក៏ផ្សេងកំពុងតែទ្រង់សួររកស្រាប់តែមានពាណិជ្ជម្នាក់មកពីក្រុងសាវត្ថីបានក្រាបទូលថាព្រះពុទ្ធព្រះធម៌ព្រះសង្ឃកើតឡើងហើយក្នុងលោកសពថ្ងៃគង់នៅនគរសាវត្ថីមហាកបិនបានទ្រង់ព្រះសណ្ដាប់ទ្រង់ត្រេកអរក្រៃពេកទ្រង់លះរាជសម្បត្តិចេញចាកព្រះនគរដោយព្រះទីនាងអសកោជាមួយនឹងរាជអាមាត្យជាមួយមិត្ត1000នាក់កាត់ទៅរកព្រះសម្មាសម្ពុទ្ធឯវត្តចេតពុនក្រុងសាវត្ថីលុះទ្រង់យាងទៅដល់ពាក់កណ្ដាលផ្លូវជួបនឹងស្ទឹងធំមួយខណ្ឌផ្លូវតែដោយព្រះរាជាទ្រង់បួងសួងដល់បុណ្យព្រេងវាសនាថាបើខ្ញុំមានបុណ្យបានកសាងពីជាតិមុនមកច្រើនត្រូវបានជួបបានថ្វាយបង្គំផ្ទាល់ព្រះពុទ្ធជាម្ចាស់ពេលនេះមែនសូមឲ្យសេះឆ្លងស្ទឹងនេះរួចដោយសុវត្ថិភាពទ្រង់បួងសួងស្ទើរតែមិនទាន់ផុតពីព្រះអស់ទឹកស្ទឹងស្រាប់តែគោករឹងរីងស្ងួតសេះដើរឆ្លងទៅបានដោយស្រួលព្រះរាជាទ្រង់យាងទៅដោយស្មានមិនជ្រាបថាត្រូវទៅតាមផ្លូវណាតែដោយបារមីចាស់ខ្លានៃព្រះអង្គផងដោយព្រះពុទ្ធអង្គទ្រង់មេត្តាប្រោសព្រះអង្គផងព្រះបរមគ្រូក៏ស្ដេចមកគង់ចាំត្រង់ទី1ហើយទ្រង់ផ្សាយព្រះចោពនរាំងសី6ពណ៌ភ្លឺផ្លេកជាខ្សែទៅនាំព្រះរាជដំណើរព្រះរាជាតោតឃើញព្រះចោពនរាំងសីនោះក៏ទ្រង់ស្រោតព្រះរាជដំណើរមិនយូរប៉ុន្មានស្ដេចបានជួបនឹងព្រះពុទ្ធជាម្ចាស់ទ្រង់ចូលថ្វាយបង្គំសូមបួសដោយគោរពព្រះពុទ្ធអង្គទ្រង់បំពោះព្រះរាជាព្រមទាំងរាជអាមាត្យទាំង1000ដោយអេហិភិក្ខុឧបសម្បទាបានសម្រេចព្រះអរហត្តផលក្រោយពីនោះព្រះនាងអនុជាទេវីនិងស្ត្រីជាភរិយាអាមាត្យទាំង1000នាក់ក៏យាងទៅតាមព្រះរាជាតាមស្វាមីរៀងខ្លួនយាងទៅដល់រាជរដ្ឋនឹងទៅដោយសេះទាំង1000ដល់ស្ទឹងដែលខាងផ្លូវព្រះរាជាពីមុនស្ទឹងនោះក៏ខាងព្រះរាជដំណើរព្រះនាងទៀតតែដោយព្រះនាងបួងសួងដល់បុណ្យពិភពពេលដោយព្រះរាជាព្រះនាងក៏យាងទៅរួចដោយសុវត្ថិភាពហើយព្រះពុទ្ធអង្គស្ដេចគង់នៅចាំកណ្ដាលផ្លូវព្រមទាំងព្រះមហាកបិនភិក្ខុនិងភិក្ខុ1000អង្គដែលទើបនឹងបួសថ្មីទ្រង់ផ្សាយព្រះចោពនរាំងសីឲ្យទៅនាំព្រះដំណើរដូចគ្នាដែរ
ពេលដែលព្រះនាងយាងដល់ថ្វាយបង្គំព្រះពុទ្ធជាម្ចាស់ព្រះអង្គមិនឲ្យព្រះនាងឃើញព្រះមហាកបិណ្ឌភិក្ខុនិងភិក្ខុទាំង1000អង្គនោះឡើយក្រែងចិត្តស្ត្រីមានសេចក្តីសោកស្ដាយស្វាមីរបស់ខ្លួនមិនអាចសម្រេចមគ្គផលបានលុះព្រះនាងអនុជាតិនិងស្ត្រីភរិយាអាមាត្យទាំង1000នាក់បានស្ដាប់ធម្មទេសនាបានឧបសម្បទាជាអេហិភិក្ខុនីស្រេចមគ្គផលហើយទើបទ្រង់ឲ្យឃើញព្រះមហាកបិណ្ឌភិក្ខុនិងភិក្ខុទាំង1000អង្គនៅក្បែរនោះដោយសេចក្តីជ្រះថ្លាជនទាំងឡាយណាមានព្រះមហាកបិណ្ឌភិក្ខុជាដើមបានលោកីសម្បត្តិនិងលោកុត្តរសម្បត្តិដូចពោលមកនេះគឺបានដោយសារផលឡានិសង្ឃនៃការកសាងបញ្ញកិរិយាវត្ថុទាំងឡាយពីពុព្វជាតិគឺការសាងកុដិនាំឲ្យបានជាស្ដេចជាទេពីស្ដេចជារាជអាមាត្យជាភរិយារាជអាមាត្យមានរាជសម្បត្តិមានប្រាសាទវិមានទ្រព្យសម្បត្តិនិងយសស័ក្តិការសាងត្រៃជីវរនាំឲ្យជាអេហិភិក្ខុឯអេហិភិក្ខុនេះដែលវេលាបួសមានត្រៃជីវរកើតឡើងដោយអធិរិទ្ធពីគឺកើតឯងក្នុងពេលដែលបួសនោះរឿងជលលេកសាដកព្រាហ្មណ៍ការប្រពុតអង្គគង់នៅវត្តចេតពុនទីបក្រុងសាវត្ថីមានព្រាហ្មណ៍ទុរគតម្នាក់ឈ្មោះជលលេកសាដកគាត់មានសម្ពត់សាដកតូចមួយដណ្ដប់ពីអ្នកប្តីប្រពន្ធគាត់ជាអ្នកមានសទ្ធាជឿព្រះពុទ្ធសាសនាតែងទៅស្ដាប់ព្រះធម៌នៃព្រះបរមសាស្តារាល់ថ្ងៃរាល់យប់តែដោយគាត់មានសម្ពត់ដណ្ដប់តែមួយសម្រាប់ប្រើពីអ្នកប្តីប្រពន្ធទើបប្រពន្ធទៅស្ដាប់វេលាថ្ងៃប្តីទៅស្ដាប់ធម៌វេលាយប់នៅយប់មួយនោះជលលេកសាដកជាប្តីបានទៅស្ដាប់ព្រះធម៌ជាមួយនឹងពួកពុទ្ធបរិស័ទទាំងឡាយមានព្រះរាជាបសេនតិកុសលជាដើមកាលស្ដាប់ទៅកើតសេចក្តីជ្រះថ្លាចង់បូជាព្រះធម៌ដោយវត្ថុអ្វីមួយតែគាត់ពុំមានវត្ថុអ្វីក្រៅពីសាដកដែលដណ្ដប់នៅជាប់ខ្លួននោះទេគាត់ស្ដាប់ផងគិតផងថាអញមានសម្ពត់ដណ្ដប់តែមួយគត់ដណ្ដប់ពីអ្នកប្តីប្រពន្ធបើបូជាសម្ពត់នេះទៅខ្លួនអញជាប្រុសមិនជាអ្វីទេតែចំណែកខាងប្រពន្ធអញវិញជាស្រីមុខជាគ្មានអ្វីដណ្ដប់ទេនឹងចេញទៅក្រៅផ្ទះក៏ពុំបានទៀតផងតាមចិត្តសទ្ធារបស់គាត់ចង់បូជាសម្ពត់នោះឲ្យខាងតែបានតែចិត្តសទ្ធាតែមួយចិត្តកំណាញ់ដល់ទៅ1000មកគ្រប់សង្កត់ចិត្តទាំងពីរនោះច្បាំងគ្នាចិត្តសទ្ធាថាបូជារីឯចិត្តកំណាញ់ថាកុំអីគាត់គិតតែក្នុងចិត្តឥតនរណាដឹងឡើយដោយចិត្តសទ្ធាតែមួយតែមានកម្លាំងខ្លាំងជាងក្នុងទីបំផុតចិត្តសទ្ធាក៏ឈ្នះចិត្តកំណាញ់កាលឈ្នះហើយគាត់ស្រែកភ្លាត់មាត់ថាជីតមេអញឈ្នះហើយធម្មតាពាក្យថាឈ្នះហើយជាសត្រូវនឹងព្រះការរបស់ព្រះរាជាវេលាជលលេកសាដកព្រាហ្មណ៍ស្រែកដូច្នោះព្រះរាជាបសេនតិកុសលស្ដេចទ្រង់គង់ចិត្តនោះទ្រង់ព្រះសណ្ដាប់ឮក៏ទ្រង់សួរថាមនាលព្រាហ្មណ៍អ្នកស្រែកថាអញឈ្នះហើយនោះតើអ្នកឈ្នះយើងឬនរណាឈ្នះព្រាហ្មណ៍ទូលថាទូលព្រះបង្គំមិនឈ្នះព្រះអង្គឬក៏ឈ្នះនរណាទេឈ្នះតែចិត្តកំណាញ់របស់ទូលព្រះបង្គំដែលច្បាំងគ្នានឹងចិត្តសទ្ធាគឺចិត្តសទ្ធាចង់យកសម្ពត់សាដកតែមួយដែលប្រើគ្នាពីអ្នកប្តីប្រពន្ធផ្លាស់វេនគ្នាថ្ងៃប្រពន្ធមកស្ដាប់ព្រះធម៌ទូលព្រះបង្គំនៅផ្ទះ
វេលាយប់ទូលព្រះបង្គំមកស្ដាប់ព្រះធម៌ប្រពន្ធនៅផ្ទះហើយចិត្តសទ្ធារបស់ទូលព្រះបង្គំតែមួយច្បាំងឈ្នះចិត្តកំណាញ់ចំនួន 1000 ដងអាចឲ្យទូលព្រះបង្គំយកសម្ពត់នេះបូជាព្រះធម៌ក្នុងពេលនេះបានសូមទ្រង់ជ្រាបព្រះរាជាទ្រង់ព្រះសណ្ដាប់ក៏ទ្រង់ស្ងើចក្រៃពេកទ្រង់ព្រះរាជបញ្ជាឲ្យរាជអាមាត្យយកសម្ពត់កំពល់យ៉ាងល្អ8 គូមកព្រះរាជទានដល់ព្រាហ្មណ៍ហើយទ្រង់ព្រះរាជនិវត្តន៍ទៅកាន់ព្រះរាជវាំងវិញជលលេកសាបៈព្រាហ្មណ៍កាលបានទទួលសម្ពត់ហើយក៏ចាត់ជាពិដានជារនាងវាំងននថ្វាយនៅក្នុងព្រះកុណ្ឌកុដនៃព្រះពុទ្ធអង្គទៅទៀតថ្ងៃក្រោយព្រះរាជាទ្រង់យាងមកទ្រង់ឃើញសម្ពត់កំពល់នោះទ្រង់សួរទ្រង់ជ្រាបថាជលលេកសាបៈព្រាហ្មណ៍ថ្វាយព្រះពុទ្ធអង្គស្ដេចទ្រង់ឲ្យយកសម្ពត់កំពល់16 គូមកព្រះរាជទានទៀតព្រាហ្មណ៍ក៏យកសម្ពត់នោះប្រគេនជាបរិខារដល់ព្រះសង្ឃទៀតអត់យកទៅជារបស់ខ្លួនឡើយព្រះរាជាទ្រង់ទតឃើញទ្រង់ឲ្យយក32 គូមកព្រះរាជទានទៀតលុះបាន32 គូទើបព្រាហ្មណ៍យក16 គូទុកជារបស់ខ្លួន16 គូប្រគេនដល់ព្រះសង្ឃព្រះរាជាទ្រង់ជ្រាបដូច្នោះក៏ទ្រង់ព្រះរាជទានគោក្របីដំរីសេះនិងព្រះរាជទ្រព្យផ្សេងមានមាសប្រាក់ជាដើមព្រមទាំងយសស័ក្តិដល់ព្រាហ្មណ៍ជលលេកសាបៈព្រាហ្មណ៍ក៏ឡើងយសស័ក្តិជាកហបតីមានទ្រព្យសម្បត្តិច្រើនដោយសារចិត្តសទ្ធាច្បាំងឈ្នះចិត្តកំណាញ់ហើយបានថ្វាយសម្ពត់សាដកចំពោះព្រះពុទ្ធអង្គដល់ព្រះរាជាព្រះរាជទានសម្ពត់កម្មពលមកព្រាហ្មណ៍យកធ្វើជាពិដានរិននាងវាំងនននៅព្រះកុណ្ឌកុដថ្វាយព្រះពុទ្ធអង្គទៀតនោះឯងរឿងមាឃមានុក្នុងកាលដ៏កន្លងទៅហើយមានមានុម្នាក់ឈ្មោះមាឃនៅស្រុកមួយជាមនុស្សមាននិស្ស័យចូលចិត្តខាងធ្វើផ្លូវចរាចរណ៍ឲ្យសាធារណជនធ្វើដំណើរទៅមកស្រួលគាត់បបួលជនដែលមាននិស្ស័យត្រូវគ្នាបាន32 នាក់រួមទាំងខ្លួនគាត់ផងជា33នាំគ្នាធ្វើថ្នល់តម្រង់ទៅរាជធានីកាលធ្វើទៅហើយទោះបីមានឧបសគ្គដោយត្រូវគាមភូជក់មេស្រុកចោទប្រកាន់ថាជនទាំង33នាក់នោះរួមគំនិតគ្នាធ្វើថ្នល់ប្រាថ្នាទៅវាយទីក្រុងដើម្បីដណ្ដើមរាជពីស្ដេចគេហាមឃាត់យ៉ាងណាក៏ចេះតែធ្វើលុះឃាត់មិនស្ដាប់គាមភូជក់នាំសេចក្តីនោះទៅប្តឹងរាជការក៏ចាប់ជនទាំងនោះមកឲ្យដេកតម្រៀបគ្នាលើផែនដីបដំរីឲ្យជន់វេលានោះមាឃមានុជាមេបានប្រាប់ជនទាំង32នាក់ឲ្យផ្សាយមេត្តាដល់ដំរីក៏អាណិតជនទាំងនោះមិនហ៊ានជន់ទោះបីគេគ្របកន្ទេលចិត្តបិទបាំងមិនឲ្យដំរីឃើញក៏ដំរីនៅតែមិនហ៊ានជន់ព្រះរាជាយល់សេចក្តីអស្ចារ្យដូច្នោះក៏ទ្រង់សួរបញ្ជាក់ថាដែលអ្នកទាំងអស់គ្នានាំគ្នាធ្វើថ្នល់ចូលមកទីក្រុងនេះតើប្រាថ្នាដណ្ដើមរាជមែនឬមាឃមានុក្រាបទូលថាមិនមែនប្រាថ្នាដណ្ដើមរាជទេគឺដើម្បីឲ្យស្រួលដល់ជនដែលធ្វើដំណើរទៅកាន់ព្រះរាជធានីនិងឲ្យអ្នកដំណើរទៅមករកទទួលទានចិញ្ចឹមជីវិតបានស្រួលព្រះរាជាទ្រង់ជឿថាពុតដូច្នោះក៏ទ្រង់ព្រះរាជទានដំរីជាជំនិះសម្រាប់អ្នកទាំង33នាក់នោះធ្វើជានិច្ចកាល
អ្នកទាំងនោះក៏រឹងរិតតែមានកម្លាំងធ្វើការដោយពេញចិត្តមានកិត្តិយសតទៅបន្ទាប់ពីនោះមាឃមានុបចាប់ផ្ដើមធ្វើសាលានៅត្រង់ពាក់កណ្ដាលផ្លូវសម្រាប់សាធារណជនធ្វើដំណើរជ្រកអាស្រ័យមាឃមានុបនោះមានភរិយា4នាក់ឈ្មោះនាងសុជាតា1នាងសុធម្មា1នាងសុនន្ទា1នាងសុចិត្រា1បណ្ដាភរិយាទាំង4នាក់នោះនាងសុជាតាជាភរិយាដើមមិនរវល់ក្នុងការធ្វើថ្នល់នឹងសាលានោះបន្តិចសោះដោយគិតថាប្តីធ្វើហើយមុខជាបានផលដល់ខ្លួនដែរព្រោះសម្បត្តិរួមគ្នាឯនាង3នាក់ក្រៅពីនោះគេខំរកឱកាសធ្វើបុណ្យអ្វីឲ្យតាក់ទងនឹងស្វាមីគឺនាងសុនន្ទាដាំឈើធ្វើសួនច្បារនៅក្បែរសាលាសម្រាប់ជាម្លប់និងជាលំអឲ្យសាធារណជនអ្នកធ្វើដំណើរមើលលេងកម្សាន្តនាងសុចិត្រាជីកស្រះមានទឹកថ្លាស្អាតដាំឈូកប្រលិតរំចង់សម្រាប់សាធារណជនបរិភោគនិងងូតទឹកតាមសបាយឯនាងសុធម្មាមានប្រាជ្ញាជាងគេនាងគិតរកឱកាសចូលបុណ្យក្នុងសាលានោះហើយឲ្យបានឈ្មោះថាជាសាលារបស់នាងផងនាងនិយាយនឹងជាងធ្វើសាលាថាសូមជាងធ្វើហៅជាងឲ្យខ្ញុំមួយឆ្លាក់ឈ្មោះសុធម្មាភ្ជាប់នឹងហៅជាងនោះបិទមាសក្រហមឆ្អៅដល់ពេលធ្វើជាទ្វាបើប្តីខ្ញុំឲ្យយកហៅជាងមកដាក់សូមជាងប្រាប់ថាមិនទាន់ធ្វើបើគាត់ឲ្យធ្វើប្រាប់គាត់ថាយកឈើថ្មីធ្វើមិនល្អទេលុះតែរកទិញហៅជាងគេស្រាប់ទើបបានល្អបើគាត់ឲ្យរកទិញជាងតម្រូវមករកខ្ញុំនឹងឲ្យយកទៅដាក់លុះពេលលើកហៅជាងក៏ប្រាប់មាឃមានុបតាមដំណើរនោះមាឃមានុបឲ្យរកជាងទៅរកទិញហើយត្រឡប់មកវិញប្រាប់នាងសុធម្មាមានមាឃមានុបសុំទិញនាងពំលក់នាងថាសុំចូលបុណ្យផងមានុបមិនចង់ឲ្យស្ត្រីចូលបុណ្យក្នុងសាលានោះទេព្រោះមិនចង់ឲ្យជួបនឹងភរិយាទាំងនោះក្នុងជាតិខាងមុខទៀតតែជាងចេះតែបង្ខំឲ្យយកមាឃមានុបទ្រាំពំបានក៏ទទួលយកទៅលុះលើកជាទ្វានោះហើយឃើញឈ្មោះនាងសុធម្មាយ៉ាងខ្ពស់ត្រដែតតាំងពីលើកជាទ្វាហើយសាលានោះមានឈ្មោះថាសាលាសុធម្មារហូតដោយអំណាចផលនៃការសាងផ្លូវថ្នល់ជីកស្រះនិងធ្វើសួនច្បារបណ្ដាជនទាំងនោះគឺមាឃមានុបនាងសុធម្មាសុនន្ទាសុចិត្រាព្រមទាំងជន32នាក់ដែលបានរួមចិត្តគ្នាសាងក៏មាឃមានុបបានទៅកើតជាព្រះឥន្ទស្ដេចទេវតានៅត្រៃត្រង់សួគ៌ជនទាំង32នាក់បានទៅកើតជាទេវបុត្រ32រូបជាមិត្តសម្លាញ់ដំរីបានកើតជាដំរីជាយានជំនិះព្រះឥន្ទឋាននោះមានឈ្មោះថាជាឋានត្រៃត្រង់ប្រែថាឋាន33តាំងពីត្រឹមនោះមកនាងភរិយា3នាក់គឺនាងសុធម្មាសុនន្ទានិងនាងសុចិត្រាក៏បានទៅកើតទេពធីតាក្នុងឋាននោះដែរនៅមានឈ្មោះថាសុធម្មាសុនន្ទានិងសុចិត្រាដដែលដោយអំណាចបុណ្យដែលនាងទាំង3អ្នកបានសាងឋានត្រៃត្រង់ក៏មានទេវសភាគឺជាទីប្រជុំទេវតាក្នុងឋាននោះឈ្មោះថាសុធម្មាមានសួនច្បារឈ្មោះនន្តវ័នមានព្រៃឈ្មោះចិត្តលតាវ័នសម្រាប់ទេវតានៅឋាននោះកំសាន្តសប្បាយឯនាងសុជាតាដោយមិនបានសាងអ្វីនឹងគេសោះទៅកើតជាសត្វកុកញីនៅជ្រោះភ្នំ
វេលាមេឃមាននប់បានកើតជាព្រះអិនហើយទ្រង់ពិនិត្យមើលឃើញនាងទាំង3នាក់មកកើតជាមួយផងបាត់តែនាងសុជាតាហើយទ្រង់រំពឹងទៅមើលទ្រង់ជ្រាបថានាងសុជាតាទៅកើតជាកុកញីព្រះអិនបានទៅប្រដៅនាងកុកឲ្យកាន់សិល5ហើយនាងបានទៅកើតជាកូនស្មូនឆ្នាំងវេលាទៅកើតជាកូនស្មូនឆ្នាំងព្រះអិនបានទូលមានឲ្យកាន់សិលទៀតហើយនាងកូនស្មូនឆ្នាំងគឺនាងសុជាតាបានទៅកើតជាបុត្រីព្រះបាទវិបជិតជាស្ដេចអសោកនៅជើងភ្នំព្រះសុមេឈ្មោះនាងសុជាតាលុះនាងធំពេញវ័យពេញរូបពេញរាងហើយព្រះបាទវិបជិតធ្វើពិធីប្រជុំពួកអសោកដើម្បីរឹសប្តីឲ្យកូនគឺឲ្យនាងសុជាតាបោះភុងផ្កាទៅត្រង់អសោកណាដែលនាងស្រឡាញ់ព្រះអិនទៅបន្លំធ្វើអសោកចាស់ក្នុងចំណោមពួកអសោកក្មេងៗដែលប្រឡងវាសនានោះហេតុតែនាងធ្លាប់ជាភរិយាព្រះអិនកាលនៅជាមេឃមានុបនោះនាងក្រឡេកឃើញអសោកចាស់ក៏ស្រឡាញ់ហើយបោះភួងផ្កាទៅឲ្យតានោះអសោកចាស់ក៏ចាប់ភួងផ្កាហើយយកនាងអសោកកញ្ញានោះហោះទៅឋានត្រៃត្រឹងទៅនៅជាសុខក្នុងទីនោះរហូតមកដល់សព្វថ្ងៃនេះហើយជាអានិសង្សនៃការសាងផ្លូវថ្នល់ឲ្យបានសុខស្រួលដល់សាធារណជនតែងបានសេចក្តីសុខស្រួលដល់ខ្លួនវិញតែត្រូវតាមគន្លងព្រះសុភាសិតថាសុខសទាតាមេធាវីសុខខាងសោអធិគាឆតិជនដ៏មានប្រាជ្ញាបានឲ្យសេចក្តីសុខដល់អ្នកដទៃជននោះឯងរមែងបានជួបប្រទះនឹងសេចក្តីសុខរឿងសុមេធតាបោះអដ្ឋកថាធម្មបទបានសម្ដែងប្រារព្ធរឿងធ្វើផ្លូវថ្នល់និងស្ពានថាក្នុងសាសនាព្រះពុទ្ធទ្រង់ព្រះនាមទីបាំងកព្រះពោធិសត្វជាអម្ចាស់នៃយើងព្រះអង្គជាព្រះតបោះមួយអង្គព្រះនាមសុមេធៈបានសម្រេចឈានជាលោកីហោះបានវេលាមួយលោកហោះលើអាកាសក្រឡេកចុះមកក្រោមបានឃើញមហាជនកំពុងធ្វើផ្លូវថ្នល់លោកចុះមកសួរថាអ្នកទាំងឡាយធ្វើផ្លូវថ្នល់ដើម្បីអ្វីពួកអ្នកធ្វើផ្លូវថ្នល់បានប្រាប់ថាធ្វើដើម្បីនិមន្តព្រះពុទ្ធទីបាំងកព្រមទាំងព្រះអរហន្តជាសាវកមកឆាន់ក្នុងវេលាព្រឹកស្អែកនេះព្រះសុមេធតបោះបានសុំគេធ្វើមួយចំណែកដោយគេឃើញថាព្រះតបោះមានឥទ្ធិឫទ្ធិគេចែកឲ្យលោកមួយចំណែកធំកាលបើបានដីមួយភាគមុខធំមកហើយព្រះតបោះក៏រកចបមកជោគចាំងលើកដីបុកហាប់បោះជ្រះស្អាតល្អព្រឹកស្អែកឡើងព្រះសុមេធតបោះកំពុងតែធ្វើផ្លូវថ្នល់នៅសល់តែដីដែលមានផុកប្រមាណជា4ហត្ថព្រះពុទ្ធអង្គយាងមកដល់ព្រះតបោះបានឃើញក៏ស្ទុះយ៉ាងប្រញាប់ប្រញាល់ទៅក្រាបថ្វាយបង្គំហើយលួនក្រាបក្រាលលើផុកនោះធ្វើជាស្ពានចម្លងព្រះអង្គដោយតាំងចិត្តប្រាថ្នាថាសូមឲ្យបានត្រាស់ជាព្រះពុទ្ធមួយអង្គក្នុងកាលជាអនាគតព្រះពុទ្ធទីបាំងកបានតតឃើញចម្លែកអស្ចារ្យដូច្នេះក៏ទ្រង់ប្រមាលមើលឧបនិស្ស័យព្រះតបោះទ្រង់តតឃើញក៏ទ្រង់ព្យាករណ៍ថានៅ20អសង្ខ័យកប្បទៀតសុមេធតបោះនឹងបានជាព្រះពុទ្ធមួយអង្គក្នុងផតកប្បខាងមុខឯនោះព្រះនាមព្រះសមណគោតមលុះទ្រង់ព្យាករណ៍ហើយទ្រង់អនុមោទនាថាតបោះអ្នកប្រាថ្នាយ៉ាងណាសូមឲ្យអ្នកបានសម្រេចដូចសេចក្តីប្រាថ្នាចុះកាលទ្រង់អនុមោទនាហើយទ្រង់យានជន់លើព្រះសុមេធបណ្ឌិតនោះ
ជាស្ពានឆ្លងផុតភក់ទៅដោយសារព្រះពុទ្ធជាម្ចាស់យើងព្រះអង្គធ្លាប់បានធ្វើថ្នល់ព្រមទាំងបានយកខ្លួនធ្វើជាស្ពានថ្វាយព្រះពុទ្ធទីបង្កក្នុងកាលនៅជាពោធិសត្វព្រះនាមសមើធៈបណ្ឌិតជាដើមនោះបានជាព្រះអង្គបានត្រាស់ដឹងឡើងទ្រង់បានទទួលសក្ការៈបូជាដោយវិធីទទួលបដិសណ្ឋារៈយ៉ាងឥកធឹកអំពីមនុស្សនិងទេវតាជាច្រើនលើកច្រើនគ្រាសារថបច្ចយៈអដ្ឋកថាធម្មចក្រកបវត្តនសូត្រសម្ដែងប្រារព្ធរឿងព្រះអង្គពុទ្ធអង្គទទួលបានសក្ការៈបូជាដោយពិធីបដិសណ្ឋារកិច្ចថាកាលព្រះសម្មាសម្ពុទ្ធបរមគ្រូទ្រង់បានត្រាស់ដឹងហើយទ្រង់គង់នៅក្នុងសត្តមហាឋានទាំង7កន្លែងមានពោធិមណ្ឌលជាដើមមួយកន្លែង7ថ្ងៃរួចជា49ថ្ងៃនៅថ្ងៃចុងក្រោយបំផុតទ្រង់រំពឹងពីក្នុងវេលាយប់ថាព្រឹកឡើងតថាគតនឹងទៅកាន់ព្រៃឥសីបតនមិគតិយវ័នដើម្បីសម្ដែងធម្មចក្រកបវត្តនសូត្រប្រោះបញ្ចវគិភិក្ខុ5អង្គខណៈនោះទ្រង់រំពឹងថាដំណើរតថាគតទៅប្រោះបញ្ចវគិភិក្ខុនោះគួរទៅតាមអាកាសឬតាមផែនដីទ្រង់ឃើញថាគួរទៅតាមផែនដីចុះព្រោះថាបើទៅតាមអាកាសនឹងដាច់និស័យឧបការជីវៈហើយបើទៅតាមផែនដីឧបការជីវៈនឹងបានជួបបានសន្ទនាបន្តិចបន្តួចជាមួយតថាគតហើយគាត់នឹងចំណាំឈ្មោះតថាគតថ្ងៃក្រោយគាត់នឹងមករកតថាគតបានសម្ដែងធម៌ប្រោះគាត់នឹងបានសម្រេចមគ្គផលជាអរហន្តមួយរូបក្នុងពុទ្ធសាសនាការទ្រង់រំពឹងឃើញហើយទ្រង់កំណត់ព្រះតីថានឹងយាងតាមផែនដីកាត់ព្រៃពីពោធិមណ្ឌលទៅព្រៃឥសីបតនមិគតិយវ័នដោយអំណាចផល្លានិសង្ឃដែលព្រះពុទ្ធអង្គទ្រង់ធ្លាប់បានសាងផ្លូវថ្នល់និងស្ពានកាលនៅជាពោធិសត្វឈ្មោះសុមេធនោះវេលាយប់នៅវសវណ្ណៈចៈទេវបុត្របានញ៉ាំងមហាមេឃឲ្យបង្អល់ភ្លៀងយ៉ាងធំអស្ចារ្យកំចាត់ស្លឹកកំតិចកំទីសម្រាមទាំងប្រមាណដែលមាននៅក្នុងផ្លូវជាទីនៅនៃព្រះពុទ្ធអង្គឲ្យចាត់ចាយចេញអស់ព្រះពាយផាយផាត់យកខ្សាច់មានពណ៌ភ្លឺផ្លេកដូចប្រាក់ពីស្ទឹងមកបំពេញទីក្រហេងក្រហមឲ្យពេញស្មើជាផ្លូវយ៉ាងល្អស្អាតហើយបក់ផាត់បំបែផ្កាឈើតូចធំនៅសងខាងផ្លូវទាំងប៉ុន្មានឲ្យបែតោងផ្កាមករកផ្លូវរងចាំថ្វាយជាសក្ការៈបូជាទទួលព្រះដំណើរព្រះអង្គផងព្រឹកឡើងវេលាទ្រង់ធ្វើព្រះដំណើរទៅតាមដងផ្លូវនោះព្រះអង្គបញ្ចេញព្រះឆពនរាំងសីរស្មី6ពណ៌ពីប្រកាយភ្លឺផ្លេកពេញព្រៃសងខាងផ្លូវខណៈនោះឧបការជីវៈជាអ្នកបួសស្ពាយបរិខារយិញរយោងដើរតាមព្រៃនោះបានឃើញព្រះឆពនរាំងសីក៏ចូលមកក្នុងផ្លូវបានឃើញព្រះពុទ្ធអង្គក៏មានសេចក្តីជ្រះថ្លាក្រៃពេកចំពោះឥរិយាបថរបស់ព្រះអង្គបានចូលទៅជិតព្រះអង្គសួរថាលោកជាអ្វីព្រះអង្គឆ្លើយថាយើងជាអ្នកបួសសួរទៀតថាលោកបួសតាមគ្រូណាបានជាប្លែកពីគេម្ល៉េះលោកឈ្មោះអ្វីព្រះពុទ្ធអង្គឆ្លើយថាយើងបួសខ្លួនឯងបានត្រាស់ដឹងខ្លួនឯងយើងឈ្មោះអនន្តជាអ្នកឈ្នះរកទីបំផុតគ្មាន
សន្តានាប៉ុណ្ណេះហើយឧបការជីវៈចំណាំព្រះនាមនេះទុកហើយអោនសេរសាចេញទៅព្រះពុទ្ធជាម្ចាស់ក៏ទ្រង់យាងទៅកាន់ព្រៃឥសីបតនមិគទាយវ័នដោយព្រះសុវត្ថិភាពដោយឧបនិស្ស័យដែលបានជួបនឹងព្រះពុទ្ធជាម្ចាស់ហើយចំណាំព្រះនាមទុកពេលក្រោយឧបការជីវៈទៅសួររកព្រះអង្គហើយបួសក្នុងព្រះពុទ្ធសាសនារឿងព្រះនិកសេននិងក្រុងមិលិនក្រោយសម័យបរិនិព្វាននៃព្រះសម្មាសម្ពុទ្ធជាបរមគ្រូយើងទាំងឡាយមានមហាថែមួយអង្គគង់នៅក្នុងអារាមមួយក្បែរឆ្នេរមហានទីលោកជាអ្នកព្យាយាមបោះជ្រះសម្អាតទីអារាមរាល់តែថ្ងៃវេលាមួយនោះលោកបានកាន់អំបោះបោះសម្រាមកោទុកមួយដុំបំរុងនឹងកើបយកទៅចោលមានឆ្កែមួយទៅជុះលាមកដាក់លើគំនរសម្រាមនោះលោកប្រើសាមណេរមួយរូបឲ្យកើបសម្រាមនិងលាមកឆ្កែនោះទៅចោលនៅឆ្នេរមហានទីសាមណេរបានកើបសម្រាមនោះយកទៅចោលតាមបញ្ជារបស់ព្រះមហាថែតែដោយខ្ពើមលាមកឆ្កែពេកសាមណេរក៏កើបទៅចាក់ចោលទាំងតួម្នាស់លុះយកទៅចាក់ចោលហើយបានឃើញរលកទឹកមហានទីបោកបែកផ្កាត្រែងខ្ពស់ខ្លាំងក៏តាំងសេចក្តីប្រាថ្នាថាដោយអំណាចបញ្ញកម្មដែលខ្ញុំបានកើបសម្រាមនឹងលាមកឆ្កែយកមកចោលនេះសូមឲ្យខ្ញុំកើតក្នុងជាតិជាអនាគតមានប្រាជ្ញាខ្លាំងច្រើនដូចរលកទឹកមហានទីដែលបែកផ្កាត្រែងនេះកុំបីឲ្យបុគ្គលណាមួយមានប្រាជ្ញាលើសខ្ញុំឡើយព្រះមហាថែឮសាមណេរប្រាថ្នាដូច្នោះលោកក៏តាំងសេចក្តីប្រាថ្នាថាដោយអំណាចផលដែលខ្ញុំបានបោះសម្រាមហើយឲ្យសាមណេរយកទៅចាក់ចោលនេះសូមឲ្យខ្ញុំបានកើតក្នុងជាតិខាងមុខមានប្រាជ្ញាខ្ពស់ខ្លាំងដូចច្រាំងមហានទីដែលរលកមិនអាចពីលើបានដូច្នោះឯងដោយអានិសង្ឃភ្នោះអានិសង្ឃប្រព្រឹត្តធម៌វិន័យពុទ្ធសាសនានិងអានិសង្ឃបោះច្រាសជំរះសម្អាតវត្តអារាមព្រះមហាថែនិងសាមណេរនោះលុះធ្វើមរណកាលទៅបានទៅកើតក្នុងឋានសួគ៌ហើយលុះដល់ព្រះពុទ្ធជាម្ចាស់ទ្រង់បរិនិព្វានទៅបាន500ឆ្នាំព្រះមហាថែបានកើតជាព្រះនិកសេនថេរនៅជិតមណ្ឌលពោធិព្រឹក្សសាមណេរបានមកកើតជាព្រះបាទមិលិន្ទ្រាធិរាជនៅសាលកលៈនគរជាស្ដេចមានអំណាចមានប្រាជ្ញាមហិមាទ្រង់ដេញដោលសួរប្រាថ្នាផ្សេងនិងប្រសង់ក្នុងចម្ពោះទ្វីបគ្មានប្រសង់ណាមួយឆ្លើយរួចឡើយគ្រានោះភិក្ខុទាំងឡាយរត់ទៅជ្រកក្នុងព្រៃមិនហ៊ាននៅក្នុងវត្តអារាមទេទីបំផុតស្ដេចបានសួរប្រាថ្នាធម៌ពុទ្ធសាសនានិងព្រះនិកសេនថេរព្រះមហាថែបានវិសាចនាឥតទឹះទាល់សល់ចម្ពាក់ត្រង់ណាសោះលោកបានផ្ចាញ់ផ្ចាលព្រះបាទមិលិន្ទ្រាធិរាជឲ្យចាញ់ចុះចូលព្រះពុទ្ធសាសនាដោយស្មោះស្ម័គ្រក្នុងធម្មបទអដ្ឋកថាសម្ដែងថាកាលព្រះសម្មាសម្ពុទ្ធទ្រង់គង់ព្រះធរមាននៅឡើយវេលាមួយក្រុងវេសាលីកើតទុរភិក្ខភ័យមនុស្សក្រស្លាប់ដោយអត់បាយអស់ជាច្រើនចោលសាកសពពាសពេញទីក្រុងក្លិនបដិគោលនោះបណ្ដាលឲ្យកើតអហិវាទរោគមានពួកអមនុស្សជាច្រើនចូលទីក្រុងទោះបីអ្នកនគរប្រជុំគ្នាកែខៃយ៉ាងណាក៏មិនរងាប់សោះទើបព្រមព្រៀងគ្នាទៅនិមន្តព្រះបរមសាស្តាដែលទ្រង់គង់នៅឯក្រុងរាជក្រឹសវេលានោះព្រះរាជានាមឺនសពមុខមន្ត្រីនិងប្រជារាស្ត្ររៀបចំព្រះនគរនិងផ្លូវសម្រាប់ទ្រង់យាងយ៉ាងស្អាតល្អល្អះ
អស្ចារ្យចាំទទួលព្រះបរមសាស្តាចារ្យការទ្រង់យាងមកដល់នគរវេសាលីព្រះចិនស្រីទ្រង់ចាត់ព្រះអានន្ទឲ្យទៅរងាប់អហិវេទរោគនោះព្រះអានន្ទក៏បានត្រេកកាន់បាចទឹកព្រះបរិត្តជុំវិញកំពែងព្រះនគរដោយប្រកាសព្រះពុទ្ធគុណដែលមានពាក្យថាបដិធានតោបាថាយៈតថាគតសៈតសៈបារមីយោជាដើមពួកមនុស្សដែលឈឺទៀតស្លាប់ក៏ជាសះស្បើយពួកបិសាចក៏រត់ខ្ចាត់ខ្ចាយអស់កាលដែលព្រះពុទ្ធអង្គយាងទៅនឹងយាងត្រឡប់មកវិញពួកមនុស្សនិងទេវតាបានធ្វើសក្ការៈបូជាមហាឡារិកក៏ក្រឹកក៏ក្រែងក៏ក្រើកអំពើយ៉ាងក្រៃលែងក្រោយពីនោះមកមានពួកភិក្ខុទូលសួរព្រះអង្គអំពីអានិសង្សដូចម្ដេចដែលទ្រង់បានទទួលសក្ការៈបូជាដ៏អស្ចារ្យនោះព្រះអង្គទ្រង់មានព្រះបន្ទូលពីបុព្វកម្មរបស់ព្រះអង្គមានសេចក្តីដូចតទៅនេះក្នុងកាលកន្លងរំលងទៅហើយតថាគតជាមានុម្នាក់ឈ្មោះសុសិមៈជាកូនព្រាហ្មណ៍ម្នាក់ឈ្មោះសង្ឃនៅនគរកតសិលាបានលាព្រាហ្មណ៍ជាបិតាទៅរករៀនសិលសាស្ត្រនិងអាចារ្យពិសាប្រមោកនៅនគរពារាណសីរៀនចេះសពគ្រប់ហើយក៏ត្រឡប់មកស្រុកវិញមកដល់ពាក់កណ្ដាលផ្លូវបានឃើញព្រះបច្ចេកពុទ្ធមានសេចក្តីជ្រះថ្លាបានបួសហើយបានត្រាស់ជាព្រះបច្ចេកពុទ្ធអ្នកស្រុកជ្រះថ្លាបានថ្វាយទានដល់ព្រះអង្គហើយដល់វេលាអស់ព្រះជន្មក៏ព្រះសុសមបច្ចេកពុទ្ធនិព្វាននៅទីនោះទៅអ្នកស្រុកនោះបានសាងព្រះចេតិយបញ្ចុះព្រះអធិធាតុព្រះអង្គក្នុងទីដ៏សមគួរមួយទុកជាពូជនីយដ្ឋានក្រោយមកព្រាហ្មណ៍ជាបិតានឹករលឹកដល់សុសមមានុបជាបុត្ររបស់ខ្លួនថាទៅរៀនអ្វីយូរម្លេះមិនឃើញត្រឡប់មកផ្ទះវិញសោះក៏ត្រេកទៅសួររកបានដឹងដំណឹងថាសុសមមានុបនោះត្រឡប់មកពីរៀនវិញបានបួសជាបព្វជិតបានត្រាស់ជាព្រះបច្ចេកពុទ្ធហើយចូលនិព្វាននៅទីនេះអ្នកស្រុកនៅទីនេះគេបូជាប្រសពព្រះអង្គហើយបញ្ចុះព្រះអធិធាតុក្នុងព្រះចេតិយនៅទីនេះទុកជាទីសក្ការៈតទៅព្រាហ្មណ៍ជាបិតាឮហើយកើតសេចក្តីសង្វេគស្លុតចិត្តសោកស្ដាយបុត្ររបស់ខ្លួនក្រៃពេកបានចូលទៅលើកដៃប្រណម្យចំពោះព្រះសពព្រះសុសមបច្ចេកពុទ្ធជាបុត្រដោយគោរពបានយកដីខ្សាច់មានគ្រាប់សល្អដូចប្រាក់មកបាចជុំវិញព្រះចេតិយបានយកទឹកប្រោះព្រំជុំវិញព្រះចេតិយបានយកសម្ពត់ឆ្នូតក្បាលរបស់ខ្លួនដោតចងធ្វើជាតុងជាសក្ការៈបូជាព្រះចេតិយនោះព្រាហ្មណ៍ជាបិតានៃព្រះសុសមបច្ចេកពុទ្ធគឺតួអង្គតថាគតនេះឯងដោយផល្លានិសង្ឃដែលតថាគតបានបោះសម្អាតទីលានព្រះចេតិយនិងបានយកសម្ពត់ឆ្នូតក្បាលរបស់ខ្លួនធ្វើជាតុងថ្វាយព្រះចេតិយនៃព្រះសុសមបច្ចេកពុទ្ធនោះហើយបានជាតថាគតទទួលគ្រឿងសក្ការៈបូជាយ៉ាងអូឡារិកក៏ក្រឹកក៏ក្រែងក៏ក្រើកអំពើជាមហាអស្ចារ្យអំពីមនុស្សនិងទេវតាឃើញប្រកាសដូច្នេះឯង